ពបល័យវិន័យរបស់ព្រះដ៏មានពភៈដែលបានថ្លែងសម្ដែងទុកមកនោះតើមានន័យសេចក្តីយ៉ាងណាមានប្រមាណកពីមានប្រមាណធម្មខណ្ឌហើយវិន័យនឹងមានប្រយោជន៍អ្វីដែរសូមវិសัจនីនេះសំណួរតើក្លោងមើលតើក្របដៃឥឡូវចម្លើយក៏ក្លោងទៅវិញប្រគិនប្រគុណម្ចាស់វិន័យប្រែមកថាច្បាប់សម្រាប់ទូមានកាយនិងវិជ្ជាឲ្យប្រពៃឲ្យល្អប្រែមកថាខ្នាតក្រប្រែមកថាបតតអីចឹងនឹងពាក្យវិន័យហើយវិន័យនោះមាន 21,000 ប្រធមខណ្ឌហើយមាន5កពីទៀតមានអតិកម្ម1បាចត្យៈ1មហាវគ្គ1ចលវគ្គ1បរិវារៈ1ហើយវិន័យនឹងមានប្រយោជន៍សម្រាប់ឲ្យវិខោសង្ឃសាមណេរឬអ្នកដែលបដិបត្តិវិន័យនឹងចេះគោរពចេះបដិបត្តិតាមស្នាមតេជគុណបាទរបស់ព្រះអង្គគោរពតាមធម៌របស់ព្រះអង្គដើរតាមស្នាមគំនុះរបស់ព្រះអង្គប្រព្រឹត្តល្អចេះស្គាល់ខុសចេះស្គាល់ត្រូវមិនប្រព្រឹត្តកន្លងនៅសិក្ខាបទផ្សេងៗវាមានប្រយោជន៍បែបនេះហើយគឺព្រះអង្គបញ្ញត្តិវិន័យមកសូមទានព្រះមហាកាសតបនិមន្តទទួលសាធុទទួលហើយអញ្ចឹងបើអត់មានវិន័យទេមនុស្សយើងក៏មិនសូវមានរបៀបរៀបរយមិនសូវមានភាពថ្លៃថ្នូរដែរតើលមានវិន័យទើបមនុស្សមានភាពថ្លៃថ្នូរចរិយាមារយាទល្អឥឡូវក្នុងទីនេះញោមម្ចាស់ផ្ដើមទៀនសម័យផ្ដើមប៉ុនគាត់បានកសាងពពុទ្ធមានពពុទ្ធបរិណិពានព្រះអង្គប្រោសបញ្ចវគិ្គយ៍ភិក្ខុនៅក្នុងស្រះមុចលិនឥឡូវចង់ដឹងចេះព្រះឧបលីព្រះពុទ្ធរូបក្តីព្រះពុទ្ធបដិមាក្តីដែលពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសបានរួបរួមគ្នាកសាងមកហ្នឹងតើមានប្រយោជន៍អ្វីខ្លះព្រះឧបលីសូមវិសัจនីបបិទ្ធប្រកាសសពដ៏ចម្រើនពុទ្ធបរិស័ទញោមញាតគ្រប់ប្រុសគ្នាដែលរៀបចំចាត់ចែងការកសាងព្រះពុទ្ធរូបមានប្រយោជន៍ដើម្បីជាទីគោរពសក្ការៈបូជាធ្វើការបដិបត្តិហើយមានប្រយោជន៍សំខាន់បំផុតសម្រាប់ទុកជាឧទាសកចេតីសម្រាប់ធ្វើការគោរពបូជាជាតតាំងដើម្បីឲ្យដឹងថាជាពុទ្ធសាសនាដ៏អស្ចារ្យព្រមទាំងជ្រាបសាធុអីចឹងពុទ្ធនឹងជាតំណាងសម្រាប់យើងសម្គាល់ទាំងអស់គ្នាហើយចុះវត្ថុដែលជាតំណាងពុទ្ធសាសនានោះតើជំនួសតំណាងអ្វីខ្លះដែរព្រះឧបលីសោវិសัจនីបបិទ្ធប្រកាសតបដល់ចម្រើនវត្ថុដែលយើងដែលទុកជាតំណាងតំណាងឲ្យប្រពន្ធនោះមានច្រើនគឺយើងរាប់ចាប់តាំងពីបធរទាំង 84,000 បធរមកខាងនេះក៏ជាតំណាងឲ្យប្រពន្ធដែរអតរមួយស្មើនឹងប្រពន្ធមួយអង្គអញ្ចឹងបធរមកខាង 84,000 បធរមកខាងទាំងពីរបត្រៃ3ដកជាដើមនឹងឲ្យជាតំណាងឲ្យប្រពន្ធតាណាតំណាងរូបប្រពន្ធហើយមួយទៀតគឺមានរូបប្រពន្ធជាប្រធានដល់បបដិមានោះមានព្រះអង្គបរិណិពានមានព្រះអង្គសំដែងធម្មចក្រការបវត្តនាសោតមានព្រះអង្គចាញ់មាសមានព្រះអង្គសមាធិជាដើមនឹងក៏ជាតតាងតំណាងឲ្យប្រពន្ធដែរហើយមួយទៀតមានព្រះពោធិព្រឹទ្ធដែលប្រគុណម្ចាស់បើកពនេតមើលទៅមុខទៅឃើញហ្នឹងគេឲ្យឈ្មោះថាពពោធិព្រឹទ្ធគឺកន្លែងជាបដិមុខកចេតីកន្លែងដែលព្រះអង្គធ្លាប់ប្រត្រៃនៅហើយដែលពូដែលព្រះអង្គធ្លាប់ត្រាស់ដឹងនៅក្រោមតាមពោធិព្រឹទ្ធនឹងទៀតនឹងតាមពោធិព្រឹទ្ធជាកន្លែងដែលយើងគួរគោរពគួរបូជាហើយមានចេតីដើម្បីសម្រាប់ជាការតាក់តាំងនឹកឃើញថាជាតំណាងពុទ្ធសាសនានោះពុំមានចេតីហើយមានព្រះសរីរិទ្ធធាតុដែលតម្កល់នៅចេតីនោះជាដើមគ្រឿងតាក់តាំងតំណាងប៉ុណ្ណឹងហើយដើម្បីសម្គាល់ឬក៏ថាដើម្បីឲ្យដឹងថាជាពុទ្ធសាសនាពិតប្រាកដឆ្លើយបានប៉ុណ្ណេះតោងព្រះមហាកាសសពនិមន្តជ្រាបសាធុជ្រាបហើយហើយអញ្ចឹងពុទ្ធរូបព្រះពុទ្ធបដិមាក៏ជារូបតំណាងពុទ្ធសាសនា
ដើមពោធិព្រឹក្សក៏រុចជាតំណាងពុទ្ធសាសនាព្រះធម៌84000បឋមខណ្ឌក៏តំណាងពុទ្ធសាសនាព្រះបរមសារីរិកធាតុក៏ជាតំណាងពុទ្ធសាសនាដែលជាឧទ្ទេសកចេតីទាំងអស់ព្រះឧបលីឥឡូវជ្រាបហើយរបស់ដែលជាតំណាងព្រះពុទ្ធសាសនាខ្ញុំកណាឆ្ងល់ព្រះពុទ្ធរូបនិងព្រះពុទ្ធបដិមារបស់ដែលជាតំណាងព្រះពុទ្ធសាសនាមួយគឺព្រះពុទ្ធរូបតើព្រះពុទ្ធរូបនោះមានប្រមាណរចនាបថដែរដែលជាតំណាងព្រះពុទ្ធសាសនានោះព្រះឧបលីសូមវិសัจជនីអត់ប្របាកទេបើចង់ដឹងមានប្រមាណរចនាបថទៅទួជាងសូមទានជ្រាបទៅដេញឲ្យទៅសួរជាងឯណានោះស្មានតែឆ្លោយស្រួលមិនប្របាកប៉ុន្តែឲ្យទៅសួរជាងដល់ឧបលីឆ្លោយអញ្ចឹងញោមញោមអស់សំណោចឥឡូវមិនទៅសួរជាងទេឲ្យឧបលីឆ្លោយម្ដងទៀតព្រោះជាងគេដឹងហើយនៅតែឧបលីទេឆ្លោយមិនទាន់ដឹងឥឡូវឆ្លោយឲ្យប្រគុណម្ចាស់នឹងញោមញាតបានដឹងផងមើលតើមានប្រមាណរចនាបថព្រះឧបលីសូវិសัจជនីអត់ប្របាកនឹងអត់ប្របាកសម្រាប់កណាព្រោះកណាមិនឆ្លោយឲ្យនិគុទៅសួរជាងឥឡូវមកអាត្មាទៀតអាត្មានឹងឆ្លោយប្រគិនពុទ្ធរូបមាន8រចនាបថប្រគុណម្ចាស់សូមទានព្រះមហាកស្បនិមន្តជ្រាបកណាតើ8រចនាបថនោះអ្វីខ្លះសូមនិមន្តរកហើយរកប្រគិន1 2 3 4 5 6 7 8អានឹងឲ្យរកប្រគិនសូមជ្រាបប្រគិនទៅក្រុមហ៊ុនរកអញ្ចឹងចេញតលេខមកញោមហើយនេះបើឲ្យទៅរៀនមតីរាប់ប៉ាកែទៅហ្មងឥឡូវឲ្យរាប់មសាទៀតឈ្មោះហ្នឹងមានន័យយ៉ាងម៉េចតំណាងយ៉ាងម៉េចដែរព្រះឧបលីរហូតដល់8ឬក៏9នោះសូមវិសัจជនីបបិទ្ធប្រធេរៈដល់ចម្រើនទៅទៅមកពីព្រៃវែងមកដល់នេះគេកាន់ទៀតញោមគេឡាមកអាឡេចង់ធ្លាក់ផ្លាមមកដល់នេះគេកាន់ចឹងធ្លាក់ទួតទៀតហើយអញ្ចឹងខ្ញុំកណានឹងឆ្លើយប្រគិនទី1គេឲ្យឈ្មោះថាពុទ្ធរូបសមាធិពុទ្ធរូបសមាធិនឹងព្រះអង្គទ្រង់ប្រភ្នែនប្របាកដាំដល់លើប្របាកឆ្វេងបរោះដាំដល់លើបរោះឆ្វេងហើយទ្រង់បដិនេតនេះគេឲ្យឈ្មោះថាពុទ្ធរូបសមាធិរាប់ត្រុសត្រុសប្រគិនអនុឡោមទៅតាមពេលមួយទៀតពុទ្ធរូបចាញ់មាព្រះអង្គទ្រង់ប្រភ្នែនដែរក៏ប៉ុន្តែរាព្រះហស្តដាំទំយ៉ងចោះនេះគេឲ្យឈ្មោះថាពុទ្ធរូបចាញ់មាមួយទៀតពុទ្ធរូបប្រទៀនពព្រះអង្គទ្រង់គង់ប្រភ្នែនប៉ុន្តែព្រះអង្គទ្រង់លាព្រះហស្តព្រះអង្គទ្រង់លាព្រះហស្តទៅមុខចឹងទៅនឹងព្រះអង្គពុទ្ធរូបប្រទៀនពរូបក៏ដាក់បាតដៃទំយ៉ងចោះផ្ងាមកចេះគេឲ្យពុទ្ធរូបប្រទៀនពមួយទៀតពុទ្ធរូបគេឲ្យឈ្មោះថាអភិយៈមុទ្រាពុទ្ធរូបនឹងឲ្យអភ័យដល់ពពុះតាត្រង់ប្រភ្នែនគមានត្រង់ឈើគមានហើយចឹងរៀបរាប់ទៅមុខនៅគេឲ្យឈ្មោះថាពុទ្ធរូបអភិយៈមុទ្រាហើយមួយទៀតធម្មចក្រៈមុទ្រាពុទ្ធរូបតដៃធម្មចក្រៈបវតនៈទៅត្រង់លើបរោះធ្វើជារង្វង់តំណាងឲ្យធម៌ជារង្វង់នោះគឺធម្មចក្របងត្រង់សំដាយប្រោបញ្ញវគ្គីពិភពសំដាយអំពីអរិយសច្ចៈ9គឺទុក្ខសច្ចៈ1គឺឧទយសច្ចៈ1និរោធសច្ចៈ1មគ្គសច្ចៈ1នេះបានន័យថាពុទ្ធរូបធម្មចក្រមុទ្រាពុទ្ធរូបមួយទៀតពុទ្ធរូបបណ្ឌបាត្រាមុទ្រាពុទ្ធរូបត្រង់ឈរបណ្ឌបាហើយមួយទៀតសច្ញៈមុទ្រាពុទ្ធរូបត្រង់ផ្ទុំបរិយនិព្វានហើយមួយទៀតពុទ្ធរូបប្រោកនេះដែលអស់លោកម្ចាស់ដើមទានប្រធានផ្ដាំបងហៅទៅប្រាស់ហៅថាពុទ្ធរូបព្រះអង្គគង់នឹងប្រាស់មុចចលិតនោះគឺពុទ្ធរូបប្រោកនេះហើយមានពុទ្ធរូបមួយទៀតនោះគេឲ្យឈ្មោះថាពុទ្ធរូបព្រះទេអាមេត្រីយើងអាចថ្វាយគង់អាចគោរពបូជាបានដល់យើងគ្រប់ទៅសូវធម៌តយេចពុទ្ធាអតីតាចះយេចពុទ្ធាអនាគតាបច្ចុប្បន្នាជាយេពុទ្ធាអហង្វន្តិមិតាបតិចង់ប្រាថ្វាយបង្គំពុទ្ធរូបបច្ច
จจุบันนึงบทวายกุ้งปุบปุบจะรูปอัตยิตะบทวายกุ้งปุบปุบจะรูปอนาคุตจะทวายกุ้งได้แต่จังจุตูอมแต่เสียอาเมตรัยนัยนึงปุบปุบจะรูปเมียนประมาณปนังจอมดังลือปีดังตัวตัวแปรตมรัตเลียสาธุไอ้เจ้าเบอร์รอบอหลีเนี่ยจำปัจจุสูแปรถือไอព្រះអពលីរាប់បានល្អណាស់ញោមឥឡូវយើងដឹងហើយព្រះពុទ្ធរូបត្រាស់ដឹងក្តីឬក៏សមាធិអាហ្នឹងតែមួយទេដល់ព្រះអង្គទ្រង់ផ្ចាញ់មាសនៅខាងក្រោមដើមពោហ្នឹងនៅខាងក្រោយខ្នងញោមហ្នឹងងាកទៅឃើញហើយពហោះខាងស្ដាំសំយងទៅសំដៅផែនដីហ្នឹងឥឡូវបានជ្រាបអស់ហើយព្រះអពលីរចនាបថរបស់ព្រះសម្មាសម្ពុទ្ធដែលពុទ្ធបរិស័ទទាំង4ពួកបានរចនាបថទុកកសាងទុកជាគ្រឿងសក្ការៈបូជាមានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសបញ្ញវគិក្តីព្រះអង្គបរិនិព្វានក្តីនៅក្នុងបរិវេណនៃវត្តអង្គរុននេះព្រះអពលីអ្នកដែលកសាងព្រះពុទ្ធរូបហ្នឹងតើបានអានិសង្ឃយ៉ាងណាដែរសូមវិសច្ចនីដូចមានរៀនអញ្ចឹងនៅបិញដែរបើអត់រៀនបោះនេះគុណតែអញ្ចឹងអ្នកកសាងពុទ្ធរូបនឹងបានអានិសង្ឃបើយើងធ្លាប់ទៅសូត្រថាពុទ្ធបូជាមហាដីជូបូជាពុទ្ធមានដីជាអ្នកណាកសាងពុទ្ធរូបព្រះបដិមាធ្វើពីអ្វីក៏ដោយតែងតែបាននៅដីជាហើយដីជាហ្នឹងបានន័យថារឹកអំណាចណាញោមរឹកអំណាចយើងនិយាយថាដីជាប្រែមកថារឹកអំណាចឬក៏ថាអ្វីដែលវាកើតឡើងដោយពីផលបុណ្យដែលយើងបានកសាងព្រះពុទ្ធរូបគឺមានបញ្ញាដីជាណាញោមបញ្ញាដីជាដីជាគឺបុណ្យមានសីនៅដីជាដីជាគឺសើមានធម្មដីជាដីជាគឺធម៌ជាដើមមានបញ្ញាដីជាដីជាគឺបញ្ញាអ្នកកសាងពុទ្ធរូបដូចជាពុទ្ធសមណៈគោដំបរមគ្រូនៃយើងក៏ព្រះអង្គធ្លាប់បានកសាងពុទ្ធរូបតែពុទ្ធរូបពីមុនដែរបានជាព្រះអង្គមានបញ្ញាចក្ខុយល់ចំពោះអរិយសច្ចៈទាំង4សំដែងប្រាប់ពុទ្ធបរិស័ទពុទ្ធមានមតជនទាំងអស់ដែលជាអ្នកកាន់ពុទ្ធសាសនាហើយបានយល់ដឹងហើយបានបដិបត្តិល្អនោះដោយសារព្រះអង្គមានបញ្ញាពិគុណដល់ប្រសើរលើសលោកទៀតនោះគឺមហាបញ្ញាមានបញ្ញាច្រើនហើយដេជោយើងនិយាយអំពីដេជះរបស់អ្នកកសាងពុទ្ធរូបមានមហាដេជោណាយោមានមហាដេជោមានដេជះធំណាយោមានដេជះធំទៅណាគេគោរពទៅណាគេបូជាទៅណាគេបដិបត្តិទៅណាគេស្រឡាញ់គេរាប់អានដោយសារតែមានមហាដេជះមួយទៀតដេជះធំណាយោមានអ្នកខ្លះមនុស្សប្រព័ន្ធទៅយើងដែរចុះពីលើឡានមកគេគោរពគេបូជាមានសេនាហែហមសពបែបយ៉ាងអានោះគឺដោយសារមានដេជះកសាងព្រះវិជិត្រមុនមកហើយមួយទៀតមានមហិទ្ធិណោមានមហិទ្ធិឫទ្ធិមានឫទ្ធិមានអំណាចណាញោមមានឫទ្ធិមានអំណាចសពបែបយ៉ាងទាំងអស់ដោយអំណាចកសាងព្រះពុទ្ធរូបរបស់យើងហើយមួយទៀតមហិទ្ធិឡោនឹងមានកម្លាំងខ្លាំងញោមមានកម្លាំងខ្លាំងសពទិសាទាំងអស់អ្នកកសាងព្រះពុទ្ធរូបហើយមួយទៀតមានមហាភូគូណាញោមមហាភូគូបានន័យថាមានភូគៈសពបែបយ៉ាងទាំងអស់មានទ្រព្យសម្បត្តិហោចាក់ដោយអំណាចនៃការកសាងពុទ្ធរូបហើយមួយទៀតមហាបញ្ញោបានន័យថាមានបញ្ញាធំណាស់អ្នកកសាងពុទ្ធរូបមានបញ្ញាឆ្លាតវិធីរៀនអ្វីប្រឆាំងចាំចំណាំឆាប់បានឆាប់យល់រាល់កិច្ចការងាររះត្រូវទាំងអស់ដោយអំណាចនៃការកសាងពុទ្ធរូបចាំបានជាអស់លោកម្ចាស់ដើមទៀនប្រធានដើមបំប្រកាសអំណាចព្រះពុទ្ធម្ចាស់គ្រប់ព្រះអង្គបានកសាងព្រះពុទ្ធរូបនេះដើម្បីបាននៅដីជាដើម្បីទុកជាទីសក្ការៈចេតិយជាការគោរពការបូជាផងខ្ញុំព្រះពុទ្ធណាឆ្លើយមកមានប្រមាណប៉ុណ្ណេះលើសលួសខ្វះខាតយ៉ាងណាសូមប្រគល់ប្រកាសតបនិមន្តមកពីកំពង់ឆ្នាំងប្រមាណប៉ុណ្ណេះសូមនិមន្តជ្រាបសាធុជ្រាបហើយព្រះឧបលីអបគុណច្រើនដែលបានអធិប្បាយស្រាយនៅព្រះធម៌ដ៏ល្អល្អចៃជូនដល់ប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់បានស្ដាប់ព្រះធម៌ទេសនាក្នុងទីនេះឥឡូវភារកិច្ចដែលត្រូវឆ្លើយរបស់ព្រះឧបលីនឹងអស់ហើយញោម
ประเกณฑ์ตัวนิตินี่ตื้อพระอนันต์มาดองบ่ไดญาติโยมดังไห้เนี่ยได้ก่อสร้างพระพุทธปฏิมาพระพุทธรูปได้จะรูปสนองพระสัมมาสัมพุทธนู้นแต่บ้านในอานิสงส์คลายจีเนี่ยเมียนเตจีญาติโยมเมื่อโดยจีเรื่ององคุลีเรียนั้นกอดเมียนมาเรียมไตตับอาศัยดาวิสาแต่บ้านก่อสร้างจะออกไตเปรียนั่งตลอดเวลาบานกาจีสดาเมียนเตจีคือจะออกไตตับจะออกตื่นน้าน่ะน้องไอ้คลอบคลายจันรัตเจสดาระบอบเปรียจีองน้องไอ้เลยขนมตีนี้โยมเงียดปดบาระสัตตามตุ่มลอบในกาสัมตายสังเกียจีเนียเกรไบในเปลได้จับมวยกับปีไตแต่เมียนปีขกซังอ่านไตมาเวียกับปันแต่ขนมปีนี้อัดโนล้อมเตอตามเปลวิลีพ้องบานอ่านไตรไอเตโยมก็ยังปกิณตัวนิติเตอดอกเปรฮานันดำไปเอาชลอยในกับปีตีปีคือกับปีสตันไปดักไตมาดองปีโปรแกรมวิธีบอลยังเมียนเจริญบอลลายสลาทอมัสพีอนุพ้องอภิไซเปรพ้องไอหนังชลองสระนุตีเจริญภายในไอ้ยังเจียบันตอติเตียนไอ้จองสู้ตักจัดปฏิปกุลมาจ้าเปรอะอนันต์ตัดมือพยมกนาบันจัดใจปีตะโปงหมกนังไอ้ตาเป็นจัดพร้อมตะตัวตายหรือก็อัดไอ้บะเมียนอยู่บอลอย่างน่าสมไปเจนตีปราบพยมกนาปกุลมาจ้านังเยตาบานดังพองมืออนันต์สมวิสัจจินีเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมกราบไหว้บังคมจงปูคุณพระพุทธคุณพระธรรมคุณพระสงฆ์ที่องค์ละจักเราจิตในกุศลดับในขายไปคลายสมกราบไหว้บังคมพระใดจะประคุณที่องค์ละจักพระมันไตรสองคุณนครนตีนิเมียนประคุณประชัยอธิกาวัดพร้อมแจ้งประคุณที่องค์ละจักพระอนุคุณสมบัติให้นำสุขุมที่ออกมาจากครุพระองค์ทรงเทวดาช่วยทารสาคาปีประคุณที่ออกมาจากครุพระองค์สามนุบุบบานยืนยืนก็มาอีองนาโมยสัตมาในสัตให้นำโลหิตจากประจักปรีชันเจตโตชันโอตระเบขมาจันตมเรช่วยมันเตรียมในราสาประศาสนาบางครุครุพระองค์โลหิตดอกจักจักรอองสมจำรานตอนโลกอาจารย์คณะกรรมการญาเขาได้ได้เหมือนไตรภูมิภูมินักทุกข์ทศวรรษต่างอ้อได้บานในจีนมองดองน้องตีนี้ก็ดูจิตทศวรรษได้เนื้อไอสารวัตรอเมริกขยมประกาศนามาเพียรเมียนจุดแน่แจ่จำแต่ตู้สะดุดสะดายมันซ้ำตื่นนังกาตัวตัวเพื่อแหน่งเงียจีเนี่ยสมใดตรีทอเป็นนาโนบาลตำแต่ดาวสาธาประคุณจะองมาจะเรียบจอมจัดใจจันตะหาวิโดยกีตูลธาเนี่ยแจ้ชราปรับเนี่ยแจ้เต็กเนี่ยแจ้เต็กปรับเนี่ยมันตอนแจ้ซอกโดยชนะหายยมประกาศนาธรรมาภิกรมเป็นเลือกลางเติมตามแต่จนแน่แจ้จำเลือดลวกต่อคอกชกองชกองมันตุ่มน้องรุมลงควักขาดปอดบาดตรองนะเมตตาประคุณเจ้าองค์มาจากพระมหากาสปะช่วยบ่มปิ้งสิกดีในบ้านกรุกรอนพองทรงประคุณมาจากนิมนต์ชีสาธุเจี๊ยบบ่บ้านตะตัวดอยปิ้งจัดริรีดอยสาประคุณมาจากกรุปะองพร้อมแต่งยมเงียบแต่งขนงนังกลายปฏิบรมเจียกรรมวิธีบอนต่อเอาลาฤกกระกรึกกระเกรงให้เมียนกาตัวตัวนิมนต์ระบบบัญชาเตียนสมัยบอนพองนุกเลยเจียบันต่อตัวเตียนขยมประกาศนาหนึ่งเลิกในกัมพีแปะโซมกดันตังสัวแปะอนันต์เจียบันต่อตัวเตียนมณีละนันต์
តើប្រសូតនោះមានសេចក្តីយ៉ាងណាហើយមានប្រមាណកំពីហើយមានប្រមាណធម្មខណ្ឌដែរអនន្តសូមវិសัจជនីប្រសូតមាន5កំពីមាន21,000ព្រះធម្មខណ្ឌប្រសូតគេថាតែសម្រាប់ដោតក្រងចងគ្រៀងព្រោះកាលព្រះអង្គសំដែងនឹងនៅរាយបាយពីព្រោះព្រះអង្គជំរាលតាមនិស័យសាសសាចូលចិត្តធនណាក៏ព្រះអង្គសំដែងធននោះព្រោះនោះព្រះអង្គឯនឹកពីទៅតាមពិតកាចាប្រមូលរៀបចំតាមក្រមតាមបែបតាមផែនឃើញថាមាន5ទំនៀមគឺទីមេតាំងខាងក្នុងទីភៈនៃកាយមួយមជ្ឈិមៈនៃកាយមួយសាងយុទ្ធនៃកាយមួយអង្គុត្រៈនៃកាយមួយតាមនៃកាយមួយធរមានហើយដែលហៅថាព្រះសូមសូមបុណ្យជ្រាបសាធុជ្រាបហើយហើយចឹងដើម្បីឲ្យជាតិសាសឬក៏ប្រទេសណាមួយឋិតថេរនៅបានឲ្យគេស្គាល់នៅលើពិភពលោកនោះជាពិសេសប្រទេសកម្ពុជានឹងតែម្ដងតើយើងត្រូវពឹងផ្អែកទៅលើអ្វីអនន្តសោមវិសัจជនីដើម្បីឲ្យជាតិណាមួយរស់នៅលើពិភពលោកដ៏ធំធេងនេះគេទទួលស្គាល់ថាជាជាតិណាមួយមានជីវិតច្បាស់លាស់ដូចជាជាតិខ្មែរយើងអញ្ចឹងនៅទៅរស់រៀនមានជីវិតហើយគេទទួលស្គាល់បានតើត្រូវពឹងទៅលើអ្វីបូរាណគេពោលថាវប្បធម៌រលត់ជាតិរលាយវប្បធម៌គុណរាជាតិតាំងកាមគេត្រូវពឹងទៅលើវប្បធម៌អត្តសញ្ញាណណាប្រគុណម្ចាស់សូមជ្រាបសាធុចុះអ្វីទៅជាវប្បធម៌អត្តសញ្ញាណសូមវិសัจជនីបើយើងពិតជាស្រឡាញ់ប្រទេសយើងស្រឡាញ់ទឹកដីយើងចង់ឲ្យជនជាតិយើងនៅតែមានជីវិតរស់រានតទៅមុខរហូតទៀតនោះកំភ្លេចពាក្យបុរាណថាវប្បធម៌រលត់ជាតិរលាយវប្បធម៌គុណរាជាតិកាំងកាមញោមញាតទៅមើលប្រទេសទំនើបចុះសហរដ្ឋអាមេរិកបារាំងអង់គ្លេសអេស្ប៉ាញ៉ុលអូស្ត្រាលីយើងទៅដល់យើងមើលឃើញជនជាតិដែលចម្រុះជាតិសាសន៍នៅក្នុងប្រទេសធំធំយើងមើលស្គាល់ថាតើជនជាតិអីអូចាមតាអូចិនតាអូបារាំងអូខ្មែរដែលគេសម្គាល់ថាខ្មែរឬក៏សម្គាល់ថាជាតិណាបានអាស្រ័យអីអាស្រ័យទៅលើអត្តសញ្ញាណដូចជាទង់ជាតិដូចជាភាសាសំលៀកបំពាក់អក្សរសាស្ត្រការនិយាយស្ដីការស្លៀកពាក់ញោមជនជាតិគេគេស្លៀកពាក់តាមប្រពៃណីគេហើយដូច្នេះនិយាយចាស់ចាស់ស្លៀកពាក់តាមប្រពៃណីខ្មែរមកបន់តែនឹងកុំភ្លេចបង្រៀនកូនចៅឲ្យចេះអញ្ចឹងដែរពីព្រោះថាខ្មែរយើងមានទម្រង់អាលៀកទៅបងអញ្ចឹងអាលៀកទៅការអញ្ចឹងអាជប់លៀងអញ្ចឹងដូច្នេះអាតំណឹងដែលគេស្គាល់ថាខ្មែរស្លៀកពាក់ប្រពៃណីស្ពះខ្មែរយើងគេជំរាបសួរស្ពះហើយទៅរកទៅគេចាប់ដៃអាលៀកបុរាណនោះគេទីទូគ្នាណានោះដូច្នេះហើយយើងទៅខុសពីគេគេមិនស្គាល់ថាអូខ្មែរតាហើយមានប្រពៃណីមានទំនៀមទម្លាប់ពិធីការនិងសាសនាទាំងអស់នេះហើយគឺជាអត្តសញ្ញាណជាតិដែលគេសម្គាល់ថាជាតិយើងថាខ្មែរហើយបើសិនជាបាត់ប្រពៃណីវប្បធម៌ទាំងអស់នឹងហើយឃើញតែមនុស្សជំងឺនឹងជាតិស្អីផងនឹងជាតិស្អីទេមនុស្សនឹងនោះដូចទីមោងឡើយហ្នឹងបើដូច្នេះយើងមិនមែនទីមោងចាំបង្ហើយចាប់បដាលវាខ្សែទេហើយក៏មិនមែនទីមោងអ្នករំខាយឲ្យគេនោះដែរយើងជាមនុស្សមានព្រលឹងប្រទេសមានព្រលឹងគេហៅថាព្រលឹងជាតិហើយតែបាត់ព្រលឹងជាតិគេមិនស្លាប់តែមនុស្សបាត់ព្រលឹងមិនរស់ដូច្នេះយើងត្រូវថែរក្សាព្រលឹងជាតិទាំងអស់ហើយកុំឲ្យមានទស្សនៈថាកម្មវិធីបុណ្យវិធីសាសនាលុបចោលអស់ទៅដើម្បីឲ្យវាប្រទេសជាតិរីកចម្រើនមិនមែនទេអរិយប្រទេសរុងរឿងទាំងអស់គ្មានប្រទេសណាគេលុបវប្បធម៌គេចោលទេគេមានតែថែរក្សាគេលើកតម្កើងថែមហើយបើយើងលុបវប្បធម៌យើងបាត់អស់អានឹងដូចពាក្យថាជាតិរលត់វប្បធម៌រលាយហ្នឹងឥឡូវប្រទេសជាតិយើងដាក់ក្នុងរដ្ឋធម្មនុញ្ញសាសនាជាសាសនារបស់រដ្ឋពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយចាំ
តទៅមុខពីកែរដ្ឋធម្មនុញ្ញយ៉ាងណាហើយចាំយើងអនុវត្តតាមច្បាប់ប៉ុន្តែឥឡូវនេះពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់គឺជារបស់យើងត្រូវការពារថែរក្សាជាតិយើងប្រគល់ជាអព្ភចាស់បើសិនជាវប្បធម៌នេះរុងរឿងជាតិយើងបន្តកាន់កាន់ទៅដល់កន្លែងណាក៏មិនបាត់បង់ដែរកាលពីសម័យអង្គរពីបុរាណញោមញាតគិតមើលមកក្នុងតំបន់អាស៊ីតើប្រទេសណាហ៊ានធ្វើប្រាសាទអង្គរពីភ្នំនៅបានមុំខ្មែរនោះកាប់មកភ្នំយកមកធ្វើការងារនឹងយើងមានទឹកម៉ាស៊ីនទឹកកាយលាក់យើងទៅធ្វើឥឡូវគឺមិនកើតទេខ្មែរយើងពីដើមគឺជាមនុស្សឆ្លាតកាលពីជំនាន់មុនគឺមានអ្នកប្រាជ្ញគាត់ដឹកប្រសងនឹងអ្នកប្រាជ្ញសម័យអង្គរប្រហែលជាជាង40អង្គហ្នឹងមិនតែប៉ុណ្ណោះទេព្រះសង្ឃបុត្ររបស់ព្រះជ័យវរ្ម័នទី7ទៅរៀនធម៌អាពីស្រីលង្កាមកកែទំនៀមទម្លាប់ដែលយល់ខុសជាពិសេសមហាយានឲ្យទៅជាហីនយានរហូតដល់ថ្ងៃព្រះពុទ្ធម្ចាស់បានលើកឡើងរូបព្រះដូចសម្ដែងបាញ់មិញរមើលទៅមកពីអតិជាតិប្រទេសណាដែលមានរូបព្រះរចនាបថភ្នំតាចាស់ជាងគេគឺខេត្តតាកែវខេត្តតាកែវយើងគឺនៅវត្តឈ្នះក្នុងក្រុងបុរី1នៅវត្តរំលោកព្រៃកបាក់1ហើយសិលាចារឹកនៅកោបរៃនៅទលេបទីនៅនតាតំបងដែកនៅភ្នំប្រណន់នៅវត្តប្រទៀនខេត្តកំពង់ស្ពឺសត្វតែជាអាយុកាលសិលាចារឹកនិងប្របតិមាដែលចាស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីនេះអញ្ចឹងប្រពុតរូបតែកើតនៅស្រុកខ្មែរមុនគេនោះគឺកើតនៅខេត្តតាកែវប្រពុតម្ចាស់បានលើកឡើងពីប្រវត្តិវត្តកើតតាំងតាំងពីឆ្នាំ1392ប្រវត្តិវត្តនេះកើតឡើងមុនការកកើតនៃទីក្រុងភ្នំពេញជាលើកទី2ដែលកសាងឡើងចុងនៃដល់ព្រះពញាយ៉ាតណាមុនការកើតឡើងនៃព្រះរាជធានីភ្នំពេញដែលពញាយ៉ាតឬរាជធានីពីទួលប្រសានយកមកតាំងនៅភ្នំពេញអញ្ចឹងក្នុងដំណាក់កាលកំឡុងគ្រិស្តសករាជ1200 1300 1400នេះពុទ្ធសាសនាកំពុងតែរុងរឿងរីកចម្រើនជាពិសេសព្រះបាទជ័យវរ្ម័នបរមេស្វរៈរហូតមកឆ្នាំ1400ជាងព្រះបាទត្រិនព្រះវរ្ម័នសុទ្ធតែសិលាចារឹកសុទ្ធតែប្រពុតបដិមាកើតឡើងប្រពុតសាសនាផ្សាយរុងរឿងរំគំរំគាលដែលផ្ដោតពីព្រហ្មញ្ញសាសនាមកកាន់ពុទ្ធសាសនាដោយមានភ័ស្តុតាងជាប់ពាក្យថាអង្គដូចជាវត្តអង្គរុននឹងពីដើមឲ្យតែមានពាក្យថាអង្គពាក្យថាតាំងរលាំងបាពីមុនយើងកាន់ពុទ្ធសាសនានេះជាព្រហ្មញ្ញសាសនាសោះប៉ុន្តែក្នុងចំនួននោះយើងដូរពីព្រហ្មញ្ញសាសនាមកកាន់ពុទ្ធសាសនាហើយក៏ដាក់ឈ្មោះវត្តនឹងឲ្យមានជាប់អង្គអង្គនៅខាងដើមគឺកន្លែងទៅតែអភិវឌ្ឍចេញពីព្រហ្មញ្ញសាសនាមកកាន់ពុទ្ធសាសនាហើយជាសម័យកាលដែលកកើតពុទ្ធបដិមាយ៉ាងច្រើននៅក្នុងប្រទេសកម្ពុជាប្រគុណជាអង្គម្ចាស់ពាក្យថាជាតិសាសជាតិផងសាសផងជាតិគឺមនុស្សឯសាសគឺសាសនាបានជាគេសរសេរអសសណសដសអាសហើយណតនធិបព្រះពុទ្ធសាសនាយើងនេះក៏ជារបស់មួយដែលយើងហៅភ្ជាប់ជាមួយនឹងជាតិចំណាំទុកថាបើសិនជាវប្បធម៌រលត់ជាតិយើងរលាយបើវប្បធម៌ពុនរីជាតិកាន់កាត់ប្រទេសរុងរឿងរីកចម្រើនប៉ុណ្ណាយើងថែរក្សាវប្បធម៌យើងឲ្យរីកចម្រើនដែរជាតិយើងអត់បាត់ទេរីឯសាសនាទៅវិញដើម្បីឲ្យសាសនានឹងនៅតែមានអាយុកាលលើលោកនេះហើយគេទទួលស្គាល់គ្រប់ប្រទេសលើពិភពលោកគេត្រូវពឹងទៅលើកត្តា6យ៉ាងទី1ធម៌ហើយតពុទ្ធសាសនាធម៌ពាក្យព្រៀនបដៅរបស់ពុទ្ធទាំងអស់នាំគ្នារៀនដាក់ក្នុងពេញទីជាតិថាកាន់នៅពុទ្ធសាសនាបណ្ឌសួរព្រះអង្គប្រសូតថ្ងៃណាដឹងផងថាដឹងថ្ងៃណាដឹងផងដូច្នេះហើយយើងគាត់3នាំគ្នាជួយរៀននេះទី1គឺធម៌ទី2ពុទ្ធសាសនាវត្ថុគឺមានវត្ថុជាទីតាំងជាតំណាងមានព្រះបដិមាមានពុទ្ធរូបមានបច្ចេកដីមានព្រះមហាពោធិព្រឹក្សមានគម្ពីរដីកាឬក៏វត្ថុផ្សេងផ្សេងដែលជាតំណាងពុទ្ធសាសនាបានយើងនាំគ្នាកសាងរូបព្រះឯទី3ពុទ្ធសាសនាធម៌គឺមានទីកន្លែងមានវត្តមានអារាមមានកុដិមានសាលាមានព្រះវិហារតបាត់កន្លែងហ្នឹងក៏មិននឹងសាសនាទៅនឹងឯណាទី4មានមនុស្សពុទ្ធសាសនាបុគ្គលឬពុទ្ធសាសនាជនមានអ្នកកាន់ពុទ្ធសាសនាទាំងប្រសងទាំងប្រសក់ទាំងក្រហមព្រះសាសិល5ចាំសិល8មានភិក្ខុមានសាមណេរចឹងទៅ
ที่5ពុទ្ធសាសនាបប្រតិបត្តិបើមានតែប្រសងមានតែកំហុសហើយអត់នាំគ្នាបប្រតិបត្តិក៏សាសនានឹងមិនឋិតថេរដែរត្រូវតែនាំគ្នាបប្រតិបត្តិឯទី6ពុទ្ធសាសនាវិធីត្រូវមានវិធីទាំងអស់ថែរក្សាឡើងវិញប្រគុណជាអង្គម្ចាស់តាំងពីចូលឆ្នាំពីភ្ជុំបិណ្ឌពីកឋិនពីចូលវស្សាពីចេញវស្សាទាំងអស់នឹងហើយយើងនាំគ្នាថែរក្សាជាតិសាសន៍យើងនៅតែមានជីវិតនៅលើលោកនេះមិនបាត់បង់ទេណាប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុព្រះអានន្ទឥឡូវញាតិញោមប្របីនេះទំនៀមទម្លាប់វប្បធម៌របស់ខ្មែរត្រូវតែថែរក្សាទាំងអស់គ្នាអត់មានជាតិសាសន៍ដតីណាគេថែឲ្យយើងទេវាតល់តែខ្មែរយើងរួមគ្នាថែទៅប្របីនេះទំនៀមទម្លាប់របស់យើងមិនសាបសូន្យឥឡូវជ្រាបហើយព្រះអានន្ទហើយខ្ញុំកណាឆ្ងល់បន្ថែមទៀតពីព្រោះកម្មវិធីបន់ក្នុងទីនេះមានកម្មវិធីឆ្លងច្រើនមានឆ្លងសាលាឆ្លងស្រះទឹកឆ្លងនៅពុទ្ធបដិមានិងស្រះមុចលិនឯណោះហើយចឹងឆ្ងល់ពាក្យឆ្លងអានន្ទពាក្យឆ្លងនឹងមានអត្តន័យយ៉ាងណាខ្លះសូមវិសัจជនីពាក្យឆ្លងមានអត្តន័យថាលោកថាផ្លោះថារំលងថាសួរថាចប់ជាដើមសូមជ្រាបអេអមៃកូនលូតផងផ្លោះផងរំលងឲ្យសួរទៀតញោមហើយឆ្លងមានន័យថាលូតនឹងសំដៅដល់អវ័យអានន្ទសូមវិសัจជនីក៏ប្រាប់ទីផ្លែដូងទៅវាទីអស់ទៅវាចង់ឡើងទៅដើមដូងមួយទៀតវាត្រូវឆ្លងវាប្រើវិធីសាស្ត្រមួយគឺលូតលូតនេះគឺលូតឆ្លងលូតឆ្លងនេះវាដាក់ខ្លះដើរតាមផ្លូវទៅមានកន្លែងជាផ្លោអានេះគេឆ្លងដាក់ចូលរកទៀនរកទូបលៃគេថាផ្លាក់វតិមកពីផ្លោកធៀបព្រះថាផ្លោកហើយប្រគុណម្ចាស់អញ្ចឹងលោតហើយនឹងផ្លោកមានន័យថាអញ្ចឹងឆ្លងដែរកណាអូហើយចុះឆ្លងមួយទៀតមានន័យថារំលងនោះតើសំដៅដល់របស់អវ័យអនន្តសូមវិសัจជនីរំលងហ្នឹងយាយយាយគាត់មើលទៅធំធំតែលបាក់បាក់មើលទៅបលៃច្រើនតិចគាត់អាមនឹងដាច់ម្ដងចោលឆ្លងទៅទៅពកផ្សេងទៀតអានឹងឆ្លងទៅតពមួយទៀតគឺរំលងអានឹងចោលទៅនឹងឆ្លងដែរគឺអូបើហើយជាញោមញោមធ្លាប់អញ្ចឹងហើយបានសោកណាបើមើលយូរយូរអាសរដូចទូចដល់រំលងចោលទៅមើលអាមុខទៀតក៏លោអាសររៀងធំមើលច្បាស់ហ្នឹងហើយឥឡូវរំលងជ្រាបហើយហើយចោះឆ្លងប្រែថាសួរណោះមានន័យយ៉ាងណាដែរអនន្តសោមវិសัจជនីចុងក្រងវិសួរតាំងខ្សែភ្លើងឆ្លងពីកត់មួយទៅកត់មួយពីដើមឈើមួយទៅដើមឈើមួយនោះអានឹងវាសួរដែរដូចជាឡើងកាច់ស្លឹកអំពិលស្នោវាសួរដែរគេចង់ឆ្លងទៅដើមមួយទៀតគេសួរហើយចង់ដល់វាឆ្លងតាមខ្សែភ្លើងហើយក្រងវាឆ្លងតាមខ្សែភ្លើងអានឹងសួរហ្នឹងក៏ឆ្លងដែរឆ្លងពីម្ដងទៅម្ដងទីសំខាន់សាធុជ្រាបហើយហើយឆ្លងប្រមាណទៀតមិញនោះអនន្តបាទអនន្តជួយបន្ថែមបន្តិចទៀតមកមើលឆ្លងអីខ្លះមិញតឆ្លងលឿនជាងគេគឺឆ្លងភ្លើងអានឹងគឺឆ្លងចប់ឆ្លងភ្លើងចប់មកទេទេឆ្លងភ្លើងមីក្រូកលែងលឿនពូលកងឹតអេវ៉ាន់ហើយឆ្លងមួយទៀតអានឹងគឺឆ្លងប្រយ័ត្នប្រយែងគឺឆ្លងផ្លូវពេលនិយាយតាមជើងទៅមុននឹងឆ្លងផ្លូវមើលឆ្វេងមើលស្ដាំហើយឆ្លងមួយទៀតឆ្លងអាក្រក់ពីឆ្លងជំងឺអានឹងអាក្រក់អស់ប៉ុន្តែឆ្លងមួយទៀតមានន័យថាចេញគឺចេញពីកន្លែងមួយទៅកាន់កន្លែងមួយដូចយើងឆ្លងទឹកឆ្លងស្ទឹងឆ្លងបឹងឆ្លងទន្លេកំពង់ទេជុំឆោះច្រកជ្រោះច្រងឆ្លងអោអោឆ្លងឲ្យជីកណូតជីកប៉ាល់រ៉ូយ៉ាល់អូបតដាក់ម៉ាស៊ីនចាក់ម៉ូតឬក៏ឆ្លងដោយស្ពានដោយសាឡាងដោយទូកប្រគុណជាអង្គម្ចាស់អានឹងឆ្លងចេញដែរប៉ុន្តែឆ្លងក្នុងទីនេះបលៃគេហៅថាបារៈមានន័យថាឆ្លងឆ្លងចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អយ៉ាងហោចឆ្លងក្នុងកម្មវិធីនេះមានអត្តន័យប្រហែលជា4ឬ5អត្តន័យថែមទៀតឯណោះសូមនិមន្តទទួលសាធុទទួលហើយហើយចុះប្រហែលជា4ឬក៏5អត្តន័យនោះអ្វីខ្លះដែរអនន្តសូមវិសัจជនីបើក1ឡើង1សំផោត1
ឆ្លងមួយដា1 5សំគ្រាមបើផងឡើងផងសំភូតផងឆ្លងផងចង់ឲ្យអនន្តអធិប្បាយបកស្រាយមើលមានន័យយ៉ាងណាខ្លះអនន្តសូមអធិប្បាយបកស្រាយមកមើលសូមនិមន្តប្រគន់ជាអង្គម្ចាស់កម្មវិធីទី1គេហៅថាបើកបើកនឹងដូចញោមញាតហើយត្រូវហើយក៏គាត់បើកខាងលោកបាញ់ឆែវហើយគាត់ប្ររូបពិធីជប់លៀងមកព្រឹកប្រគេនទាំងខាងប្រតង់ឬក៏អញ្ជើញយាយតាមកពិតាជប់លៀងមកព្រឹកទៅអានឹងមានន័យថាបើកគេថាម៉េចគេថាបើកបើកខាងថ្មីបើកកម្មវិធីលោកដោយកូនបើកពង្រៀនអង់គ្លេសបើកពង្រៀនភាសាហើយយាយតាខ្លះទៅទិញដីបើកលោកអាស្អីមុខពលិបតិលោកផ្នែកថ្នោតអីចឹងទៅអានឹងអាការដែលចាប់ផ្ដើមពីមិនទាន់មានសោះធ្វើឲ្យកើតឡើងដោយជារបស់តូចគេហៅថាបើកដោយពាក្យថាបើកឲ្យប្រើប្រាស់ដោយបើកខាងបើកពង្រៀនអញ្ចឹងនេះគឺជាការចាប់ផ្ដើមមួយដែលមានន័យស្មើទៅនឹងឆ្លងដែរពេលទីបន្ទាប់ពីបើកមកគឺឡើងរបស់ដែលធំជាងបើកគេហៅថាឡើងដូចជាយើងធ្វើផ្ទះថ្មីយើងហៅថាឡើងផ្ទះដូចជាធ្វើរោងផ្ទះណតាគេហៅថាឡើងរោងនៅខាងខេត្តកដាលមានឡើងរាវទៀតនោះអារាវនឹងគេដាក់អាសីមកដើមត្រង់ទៅលើហើយអាសីវាពីរដើមគេដាក់មកដើមមកខាងត្រង់ទៅលើគេធ្វើជើងជ្រែង4ដល់តណតាគេចូលក្នុងមនុស្សនឹងគេឡើងរាវឡើងដល់លើចុងអាសីនឹងយកចុងអាសីមកទល់ផ្សិតហើយប្រវល់ខ្លួនលេងអីចឹងទៅអានឹងខ្មែរយើងពីដើមគេធ្វើពិធីឡើងរោងឡើងរាវហើយដល់ឲ្យយាយតាខ្លះធ្វើសាលាចោទានចប់និមន្តប្រសងបន់ឡើងសាលាសូត្រមន្តឡើងផ្ទះហើយយើងកសាងសាលាធម្មសភាខ្លះគេហៅឡើងសាលាដែរនេះក៏មានន័យថាឆ្លងដែរប៉ុន្តែលំដាប់ទី2គឺរបស់ដែលរៀងធំហើយលំដាប់ទី3គឺរបស់ដែលរួមគ្នាសហការគ្នាច្រើនគេហៅដាតាមពិតពាក្យដានឹងមកពីបាលីថាតារៈដែលប្រែថាឆ្លងដែរដូចជាញោមញាតឆ្លងលៀនត្រូវធ្វើត្រូវនោះជ្រោតរួចប្រាច់អស់ហើយយើងឆ្លងលៀនត្រូវគេហៅថាដាលៀនគឺបនដាលៀនបនដាភូមិហ្នឹងណាបនដាកដាលភូមិបនដាណតាអានឹងបនឆ្លងដែលមានលក្ខណៈត្រង់ទ្រាយភូមិគឺឆ្លងលៀនត្រូវឆ្លងកតិកម្មរបស់យើងជីវភាពប្រចាំថ្ងៃក្នុងមួយឆ្នាំចប់ហើយទី3ឯឆ្លងទី4ប្រគំជាអង្គម្ចាស់ដែលមានន័យថាសម្ពោធសម្ពោធព្រោះមកពីពាក្យថាសម្ពោជៈសម្ពោជៈមានន័យថាគេជួបជុំគ្នាដើម្បីហូបបាយក្នុងកម្មវិធីប្រពប្រកាសឲ្យប្រើប្រាស់នៅអវ័យមួយដូចជាយើងធ្វើថ្នល់ធ្វើស្ពានហើយដល់ពេលយើងប្រពពិធីបានឲ្យប្រើប្រាស់គេធ្វើថ្នាក់ធំដែលមានការចូលរួមពីមនុស្សច្រើនគេមានដាំបាយហូបអាកម្មវិធីនឹងគេហៅថាសម្ពោជៈដល់តែពេលប្រពកម្មវិធីជុំគ្នាទៅក៏មានអានរបាយការណ៍ប្រវត្តិរូបថាសាលានេះកសាងដោយអ្នកណាជំហរប៉ុណ្ណាទៅតឹងប៉ុណ្ណាបដោយប៉ុណ្ណាអស់ទឹកប្រាក់ប្រមាណការដែលរៀបចំអានអញ្ចឹងអាពាក្យថាសម្ពោជៈហ្នឹងវាคล้ายមកជាសម្ពោជៈដែលយើងហៅថាសម្ពោធគឺយូរទៅសម្ពោធសម្ពោធសម្ពោធណាណាអាខាងឆ្លងខាងពុទ្ធជៈខាងសម្ពោធខាងអនាជៈខាងឆ្លងក្នុងផ្លូវចិត្តមើលមិនឃើញសម្ពោធមើលឃើញរបស់តដែលតដឹងក្រោមស្នាដៃដឹកនាំរបស់ណាណាម្នាក់តស៊ូតម្រាំបានសម្រេចដោយការព្យាយាមប្រកបដោយធម៌4យ៉ាងឆន្ទៈចិត្តវិរិយៈវិមង្សាតស៊ូព្យាយាមដ៏មោះមុតដោយផ្លែកត្រៃកាត់ទៅលើខ្សែបូអញ្ចឹងឯងបានគេហៅថាសម្ពោធហើយដល់តពាក្យថាឆ្លងពាក្យថាឆ្លងនឹងមានន័យជាភាសាខ្មែរបាលីថាដាបាលីថាតារៈបានយើងធ្វើបន់ឆ្លងនេះប្រគុណជាអង្គម្ចាស់គឺជាលក្ខណៈដែលធ្វើបន់ឬក៏កសាងអវ័យណានេះមួយហើយយើងមកធ្វើបន់ឲ្យជ្រះឲ្យស្លាស់កុំឲ្យជាប់ចម្ពះវាបិណ្ឌថាជារបស់យើងទៀតប្ររូបប្រើប្រាស់ប្រកាសឲ្យដឹងចាប់ពីថ្ងៃនេះទៅទុកដាក់ជាសម្បត្តិជាតិឬក៏សម្បត្តិសាសនាដោយពិធីបន់រួមគ្នានឹងគេហៅថាឆ្លង
អញ្ចឹងពាក្យថាឆ្លងនេះអាចមានអត្តន័យបរិវាស័ព្ទស្រៀងគ្នានឹង5យ៉ាងដូចដែលលើកឡើងមកនេះប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអានន្តបញ្ញារបស់អានន្តនឹងឆ្លាតណាស់ញោមមិនដឹងថារៀននោះតាមកពីណាខ្លះទេហើយមិនដឹងថាជាតិមុននឹងកសាងបុណ្យអ្វីទេបានជាកើតជាតិនេះឆ្លាតនោះឆ្លាតវេញញែកខ្ទេចអត្តន័យសេចក្តីឆ្លងឥឡូវញោមម្ចាស់ទានសម័យបុណ្យចូលឲ្យឆ្លងហើយគាត់បានកសាងសាលាហើយឥឡូវឆ្លងសាលាទៀតអានន្តហើយអញ្ចឹងអ្នកដែលធ្វើស្រែគេចង់បានស្រូវហើយគេដាំដំណាំគេចង់បានផ្លែហើយញោមម្ចាស់ទានសម័យបុណ្យដែលគាត់កសាងសាលាហ្នឹងក៏គាត់ចង់ដឹងអំពីអានិសង្សរបស់គាត់ដែរអ្នកដែលកសាងសាលាហ្នឹងតើបានអានិសង្សយ៉ាងណាដែរតាមពុទ្ធសាសនាអនន្តសូមវិសាជនីប្រគល់ជាអង្គម្ចាស់ដោយចម្រើនអ្នកខ្លះគាត់យល់ថាកសាងគាត់កសាងសាលាបានអានិសង្សច្រើនប៉ុន្តែវាមិនទាន់បានអានិសង្សទេព្រោះមិនទាន់ឆ្លងមានអ្នកខ្លះកសាងព្រះហើយមិនថាមិនទាន់បានបុណ្យទេព្រោះមិនទាន់អភិសាយហើយដល់ទៅពេលកសាងសាលាហើយខ្លះក៏ថាមិនទាន់បានអានិសង្សទេព្រោះមិនទាន់ឆ្លងអញ្ចឹងបើមិនទាន់ឆ្លងក៏ខ្លាចកើតទៅជាកលាទៅជាជីងចក់ទៅជាសត្វអីផ្សេងផ្សេងម្ល៉េះហើយក៏ខ្លាចអត់អានិសង្សបានជាគាត់ឆ្លងហ្នឹងក៏ចង់បានបុណ្យគុណម្ចាស់សូមជ្រាបកណាហ្នឹងហើយដោយសារតែចង់បានប៉ុណ្ណឹងបានឆ្លងពីព្រោះអ្នកខ្លះគេយល់អញ្ចឹងថាកសាងហើយតែមិនបានមកចូលរួមឆ្លងហ្នឹងគឺអត់បានប៉ុណ្ណសោះតែម្ដងបើសិនជាអ្នកមិនឆ្លងតើយ៉ាងម៉េចឥឡូវគាត់ធ្វើប៉ុណ្ណឆ្លងហ្នឹងតើបានអានិសង្សយ៉ាងណាដែរឆ្លងសាលាណាអនន្តសូមវិសាជនីកណាអរប្រគុណណាកណាសូមឱកាសសួរប្រគុណម្ចាស់បន្តិចកណាប្រគុណជាអង្គម្ចាស់ខ្ញុំកណាលើគេថាកសាងកុដកសាងសាលាកសាងព្រះវិហារហើយបើមិនឆ្លងកើតទៅជាកលាជីងចក់ហើយតើកើតមែនឬអត់ប្រគុណជាអង្គម្ចាស់ហេតុអីបានជាទៅកើតជាកលាជីងចក់សូមនិមន្តឆ្លើយគេខំកសាងសាលាគេខំកសាងកុដប្រគិនប្រសង់ហើយទៅឲ្យគេកើតជាកលាជីងចក់វាមិនត្រូវមិនត្រឹមត្រូវទេអនន្តក៏ប៉ុន្តែបើយើងនិយាយទៅតាមធម៌បើចិត្តជាប់ចម្ពាក់វានៅតែហួងហែងតែរបស់ខ្ញុំរបស់ខ្ញុំខ្ញុំអ្នកកសាងអាហ្នឹងប្រកាសជាទឹកកាយជីងចក់អញ្ជក់មាត់ជុចជិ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 ចរហូតនឹងឯងវានៅស្ដាយប៉ុន្តែបើសិនជាយើងឆ្លងហើយលះទៅជាសម្បត្តិសង់ហើយយើងឈប់ស្ដាយអាហ្នឹងអត់ទៅជាកលាតជីងចក់ទេសូមជ្រាបកណាចុះហេតុអីបានជាក្រាន់តែគេស្ដាយវាទៅជាកលាតជីងចក់ដែរគេថាបើមិនបានឆ្លងទៅកើតជាកលាតជីងចក់ហ្នឹងគេចេះពីណាមកសូមនិមន្តប្រាប់ដឹងគេចេះពីណាមកឮតែគេថាតតគ្នាអញ្ចឹងអានន់គេថាណែធ្វើរបស់អវ័យហើយបើមិនឆ្លងហ្នឹងទៅកើតជាកលាតជីងចក់ហ៎អញ្ចឹងឮតាំងពីជំនាន់ចាស់បុរាណមករហូតដល់ឥឡូវនោះក៏នៅតែឮពាក្យហ្នឹងដែរហើយខ្ញុំកណាមិនដឹងតែគេចេះពីណាមកទេវាឮតែអញ្ចឹងដែរចេះតែភ័យតគ្នាហើយអញ្ចឹងឲ្យតែញោមញោមគាត់កសាងហើយគាត់តែងប្រုပ်ធ្វើកម្មវិធីបន់ឆ្លងត្រង់ចំណុចហ្នឹងខ្ញុំកណាអត់ដឹងទេហើយបើអនន្តដឹងជួយប្រាប់ផងមើលតើពាក្យហ្នឹងបានមកពីណាហេតុអីបានជាយើងបើមិនឆ្លងទៅកើតជាជីងចក់តកែអញ្ចឹងអនន្តបើមិនដឹងទេអានឹងគេហៅថាតលអាតលនឹងគេហៅថាសន្លប់នៅទឹកទី3ហើយជាបើមិនដឹងទេមិនក៏មិនសួរកណាប្រគុណជាអង្គម្ចាស់គេថានឹងគឺគេថាតាមរយៈយល់សពដែលកើតជាកលាជីងចក់នឹងគេថាតាមរយៈយល់សពសំជ្រាបតែចុះអ្នកណាជាអ្នកយល់សពអនន្តអ្នកដេកសំជ្រួតវាត្រូវមែននោះមិនដែលអ្នកអង្គុយស្ដាប់ធម៌យល់សពវាតល់អ្នកដេកហើយចុះអ្នកដេកនោះគេដេកយល់សពយ៉ាងម៉េចខ្លះហេតុអីបានជាមានពាក្យនឹងទៅហូតបន្ទល់ឥឡូវអនន្តបកស្រាយមកមើលសូមនិមន្តឆ្នាំ1949នៅខេត្តតាកែវ
្រុកព្រៃកបាស់មានវត្តមួយឈ្មោះវត្តបណ້ອຍមានមេឃុំមួយឈ្មោះដួងអ៊ូចអាព្រះពីមេឃុំទៅចូលធ្វើអាចារ្យវត្តហើយជំនន់ពុទ្ធសាសនាបណ្ឌិតមានបាត់ប្រឡងហើយសិក្សាសិក្សាស្រាវជ្រាវពីជំនឿតំបន់ផ្សេងផ្សេងអាចារ្យដួងអ៊ូចគាត់សរសេរអត្ថបទដាក់ថាគង់ទៅវណ្ដាវត្តបណ້ອຍនិងសត្រាចំណងបំយកទៅដាក់ប្រឡងគេប្រាប់ទៅជាប់លេខ1ដល់ឆ្នាំ1950ព្រះបសាសនាបណ្ឌិតទីក្រុងភ្នំពេញចេញសកស្ដាយជាផ្លូវការអំពីសត្រាចំណងបំក្នុងសត្រាចំណងបំនោះគឺគេនិយាយអំពីបំឆ្លងប្រវត្តិដែលធ្វើបំឆ្លងក្នុងប្រទេសកម្ពុជារីឯពងសាវតាវត្តបណ្ណយនោះនិយាយពីការកកើតឡើងនៃវត្តបណ្ណយជាដើមចឹងទៅនៅក្នុងសត្រាពងសាវតាវត្តបណ្ណយនោះឯងនិងសត្រាចំណងប៉ុននោះគេនិទានថាពីដើមឡើងមកនឹងមានប្តីប្រពន្ធនឹង2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីធ្វើបុណ្យកសាងជាមួយគ្នាសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យជីកប្រាក់ជីកម្ដងកសាងវត្តវាអារាមព្រះវិហារអត់ដែលធ្វើបុណ្យឆ្លងអស់3ទៅ10ឆ្នាំហើយក៏ពិចារណាគ្នាពីអ្នកប្តីប្រពន្ធឯងើយើងធ្វើបុណ្យនឹង3ទៅ10ឆ្នាំហើយមិនដែលឆ្លងសោះឃើញតែកសាងតិចស្លាប់ចោលបុណ្យយើងទៅអត់បានឆ្លងព្រោះតែអត់បានឆ្លងមកបុណ្យយើងធ្វើទៅនោះអត់បានបុណ្យអើបើចឹងគិតមិនហេគិតឆ្លងណាបុណ្យឆ្លងបើគិតថាឆ្លងចឹងឥឡូវគិតធ្វើមិនទៅប្តីគេថាឯងនៅផ្ទះអង្គរបុកអង្គរទៅទៅខ្ញុំចេញទៅព្រៃទៅរកអស់ទៅរកវត្តដើម្បីយកមកធ្វើបុណ្យឆ្លងអើទៅអញ្ចឹងក៏បានដែរប្តីចេញទៅព្រៃកាប់អស់កាប់ឈើកាប់វរសៀលសុនទ្រីជ្រីសូរិយាមិនហត់អស់កំឡាំងពេកក៏ទៅសម្រាប់ត្រាស់ត្រានសានអេកយ៉ាបត់ប្រកបនៅក្រោមដើមឈើពុំមួយអត់ពេកចង់តែជានិយាយលក់ទៅតម្រងដេកលក់ដល់តែដេកទៅស្រាប់តែយល់សពនំឲ្យបងយល់សពនោះដល់តែយល់សពនឹងយល់សពថាយំប្របាលមកចាប់យកទៅដែលចាស់ចាស់គាត់ថាគាត់ផ្លឹកថាគាត់ផ្លឹកដែរនិយាយពីយំបបាហ្នឹងរាល់ថ្ងៃគេឲ្យមកមើលមនុស្សមនុស្សណាសំបាបច្រើនល្មមអាចយកទៅនរោបានគេយកត្រឡប់ទៅវិញអញ្ចឹងញោមចំណាំមើលរាល់ថ្ងៃមនុស្សណាធ្វើអំពើបាបខ្លាំងដល់ថ្នាក់វាយម៉ែវាយឪកាប់ម៉ែកាប់ឪហើយទ្រាំទ្រលយំបបាមកយកមុនបលិសទៀតពីព្រោះសំបាបវាគ្រប់ពិន្ទុល្មមទៅនរោវិញបានអញ្ចឹងច្រើនតែយុគខ្លីអ្នកធ្វើបាបខ្លាំងអញ្ចឹងច្រើនតែយុគខ្លីព្រោះអីមកពីយំបបាព្រៃគ្រប់បន្ទប់ល្មមយកតែបានហ្នឹងគេយកត្រឡប់ទៅវិញហ្នឹងថ្ងៃនេះយំបបាមករត់គឺអត់ស្គាល់ឃើញមានអ្នកណាទៅយកទៅប្រាប់តែឃើញបរោះម្នាក់កំពុងតែនេះទៅ2នៅក្រោមដើមឈើហ្នឹងឯងហ៊ីចាប់មកថាហ្នឹងទៅល្មមចាប់តាហ្នឹងទៅមិនមែនយកទៅឲ្យយំរៀបយកទៅស្បាយបានបានសួរថាណែណែទៅណាមកណាថាខ្ញុំមករកកាប់អស់កាប់ឈើកាប់វល់យកទៅធ្វើបន់ឆ្លងហើយក៏ស្រាប់តែអស់កម្លាំងមួយដេកពេកដេកក្រោមតាមឈើនេះអ្នកពីរអ្នកនេះចាប់ខ្ញុំមកទៅបានថាអើបើអញ្ចឹងចាំខ្ញុំនិយាយរឿងឲ្យស្ដាប់ចាំស្ដាប់ណាណែពីមុនមានអ្នកដាំដើមពូហើយនៅតែប្រកាន់ហួងឯងថាដើមពូអញដើមពូអញដើមពូអញមិនចង់ឲ្យនរណាប្រើដល់តែស្លាប់ទៅកើតជារាជសីទៅនៅដើមពូហ្នឹងប្រុសចិត្តជាប់ជំពាក់អារម្មណ៍វិទាញទៅហើយមានអ្នកកសាងគាត់កសាងសាលាគាត់អញគាត់អញសាលាអញពហិអញគាត់អញសាលាអញដល់ចិត្តជាប់ជំពាក់ពីរឿងគាត់ពីរឿងសាលាស្លាប់ទៅក៏អត់ទៅកើតឯណាមកកើតជាកលាជីងចក់យាមសាលានឹងបន្តទៀតហើយដល់តែអ្នកជីកស្រះជីកដងហើយនៅតែហងឯងដងអញដងអញដងអញស្រះអញដងអញបាត់ឲ្យពីណាប្រើទេដងអញស្រះអញដល់តែពេលចិត្តវាមិនសមអាចិត្តជាប់ជាពាក់ខ្លាំងស្លាប់ទៅទៅកើតជាងកែកមាត់ក្បែកដេកយាមដងនឹងទៀតនៅតែដងអញដងអញឯកឯកឯកនៅតែមាត់ទឹកនឹងរហូតមានអ្នករៀនមានចំណេះចេះដឹងពីគ្រូណាមកហើយ
មើលងាយគ្រូនោះមិននឹកគុណគ្រូនោះស្រាប់តែរៀនអីក៏លែងចេះហើយស្រាប់តែមានអ្នកមានកូនហើយមិនប្រកបពិធីដើម3កូនស្រាប់តែកូនលែងមកកើតជាមួយវាក្រកូនប៉ុន្តែមានអ្នកខ្លះមានតែកូនរមែមិនឃើញអ្នកសពតដល់ស្រីសំដីដល់ប្រុសកូនទៅតែកំឡោះមិនដឹងម៉ែនៅណាប៉ុន្តែមានអ្នកខ្លះនៅក្រកូនបាននិយាយរឿងឲ្យស្ដាប់ចောက်សពគ្រប់ឲ្យប្រាប់យំក៏បានថាណែគេមានទោសទេគេធ្វើបន់ឆ្លងដាណែយកគេមកខុសឲ្យយកគេត្រឡប់ទៅវិញយកបរោះនឹងមកវិញទៅរូបរាងកាយកំពុងតែក្រោមដើមឈើប៉ុន្តែគេបដើបលឹងមកមកដល់គេបញ្ចូលបលឹងភ្លឹកទៅក្នុងរូបនឹងរូបនឹងភ្នាក់កញ្ញាឡើងអង្គុយអឺអញដេកយកសពតាអូយកសពឃើញបាននិយាយរឿងឲ្យស្ដាប់ព្រែកអស់អាណាក៏ចេញត្រឡប់មកដល់ផ្ទះវិញមកដឹកយកអីវ៉ាន់មកដល់ផ្ទះក៏និយាយប្រាប់ប្រពន្ធប្រពន្ធនឹងប្រែកអស់ជាមួយអើបើអញ្ចឹងយើងធ្វើបន់ឆ្លងនឹងឲ្យបានសម្រេចហើយដល់តែធ្វើបន់ឆ្លងនឹងទៅកាលជាកម្មវិធីបន់ឆ្លងនឹងមានតាំងតែពីសម័យពុទ្ធកាលមកម្ល៉េះដោយជាអាណាថាបណ្ឌកសែថៃក៏សាងវត្តជាតពុនហើយក៏ធ្វើបន់ឆ្លងវិសាខាក៏សាងវត្តក៏ពីមានហើយក៏ធ្វើបន់ឆ្លងគឺមានប្រវត្តិបន់ឆ្លងហូរហែមកនិយាយពីក្នុងសកាបជាកម្មប្រទេសខ្មែរពីដើមគេឆ្លងអាម៉េចពីដើមគេរៀបតុកមួយគេដាក់ផ្លែឈើ4នំ4ទៀន4ធូប4ទឹកអប4ពេញមកគូដាក់ប្រេងម្សៅហើយស្រាប់តែប្រសងលោកសោតពហូទេវីដាឆ្លងសោតចប់អាចារ្យលើកពេញមកគូមានទឹកអប់ប្រេងម្សៅប្រគេនទៅលោកហើយលោកនឹងយកស្អីគេនឹងកោកោធ្វើមាត់អីតូចអីតូចអីអូចមិនបន្តិចទេហុចមកអាចារ្យវិញអាចារ្យទទួលយកមកងាកផ្លែកបែរមករញោមញាតអានឹងបូរាណខេត្តតកែវយើងណាដល់ទៅពេលងាកមករញោមញាតអាចារ្យសោទីយនីបនបោះរបោដល់ស្មោះសជាមហាបញ្ញោនៃអ្នកដើមការសទ្ធាសេថោអ្នកនោះវិសោវិសុទ្ធ5ប្រៃមានចិត្តស្មោះស្មោះប៉ុនប៉ងចំពោះគ្រប់អង្គម្ចាស់ថ្លៃជាទីពឹងពាក់ពុំអ្នកអាល្រៃព្រះត្រីរតត្រៃសពថ្ងៃនេះណាអ្នកដើមការគិតតែនឹងព្រួយចិត្តអាណិតអាត្មារលងរលែកសង្វេគអនិច្ចាខ្លាចត្រែងសង្ខារមិនឋិតថេរនៅដោយដើមរទៀងដោះទៀតមាត់ច្រាំងទឹកហូរជ្រៀងជ្រៅរបើករបេះរលេះច្រាំងទៅរទៀងនោះនៅពុំបានឡើយណារលិញរលំសត្វទៅទាំងគុំក្រឡាប់កាប់ផ្ងារររូបប្រុសស្រីតបថ្ងៃនេះណាក្នុងធម៌លោកថាឧបមាឆ្នោះហងហេតុនោះព្រោះគិតគួរតែតាំងចិត្តកុំឲ្យមានមងធ្វើបន់ឲ្យទៀនជាស្ពានចំឡងរួចនាំរំឡងពីអកុសលអង្គុយចិញ្ចឹមគិតឲ្យរំពឹងគុណគិតឲ្យយល់សក់ល្អត្បិតលៀបប្រេងទឹករីងត្បិតខ្យល់កម្មអកុសលរាល់រូបអត់ល្ហែលោកថាកំណើភូកផងតែងកើតពីចិត្តឯងឯបើនឹងលៀបភូកឲ្យជ្រះឲ្យថែឲ្យជ្រះមានតែទឹកទើបលៀងជ្រះរីអកុសលអំពើអំពលពីពុំត្រឡប់វាមានតែចិត្តកំណត់មនោម្នាក់មិនតាមធម៌ព្រះបន្ទូលទេសនាថាបើនឹងផ្ដាច់បាបពីសម្រេចលៀលៀងវិរិយវាមានតែចិត្តកំណត់សធាចែកចាយទ្រព្យជាធ្វើបនឲ្យទៀនទោះមានទោះខ្សត់ទោះនឿយទោះហត់ទោះអត់ទោះឃ្លានទោះបាយមួយវែកសំឡងមួយចានធ្វើបនឲ្យទៀនតាន់ខ្លួនរស់នៅមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូមសោះឡានម៉ូតូទៅខ្លួនឡងវិតាយតែយើងស្លាប់អស់សិតដែរសិនថានឹងកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យអានឈ្មោះរួមបានចូលរទិសប្រគេនផងអាឡ័យជប់លៀងប្រទេសដាច់ជាឆ្នាំបាយទំលុះកបិតបទូបច្ចុះកំពុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពតតក់ថាក់ដែលខ្លួនបំរុងគេថាទ្រពគេគេមិនយកមកដាក់ប្រឡងគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោតវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយដូច្នេះមានតែសិលមានតែទានជាស្ពានចំឡងជាទូកជាក្តារច្រវាចែវឆ្លងរួចនាំរំឡងពីអកុសលពិភពវិលវត្តសង្សារមហាធំធេងវង្វេងកោះក្រោយនេះអាចារ្យសូត្រចប់ទៅងៀតមករញោមញាតគេស្រែកថាអនុមោទនីអនុមោទនីអនុមោទនីអ្នកស្ដាប់ទាំងអស់គេស្រែកព្រមគ្នាថាសាសាធុសាធុសាធុសន្និមត់បន់ឆ្លងចប់អេវ៉ាអានោះបុរាណគេឆ្លងអញ្ចឹង
ឯដល់ឥឡូវវិញឥឡូវវាឆ្លងអាម៉េចអាចារ្យផ្ដល់មួយទៀតពូនតាមមើលទៅលោកពហុទេវារួចហើយងាកមករកញោមញាតញោមមើលទៀនពូនតាមនេះលំ4កាមោកៈពហុកៈទឹកថោខៈអវជោខៈភ្លើងកំពុងតែឆេះនឹងភ្លើងទុកភ្លើងកិលេសឆេះយើងឲ្យរលរាលកើតទុករាល់ថ្ងៃមានតែទឹកអមតៈមហានិព្វាននេះអាចបលុតបានដកទៀនពូនតាមជាលក់ផ្លោក្នុងទឹកផ្ទាល់អលុតអស់ហើយលីងអលុតបើគាត់មែនចប់គេដែរហើយយ៉ាងកាញ់ប៉ុណ្ណឹងបនឆ្លងឥឡូវចប់ធ្វើប៉ុណ្ណឹងប្រពន្ធជាអង្គម្ចាស់នេះលើកឡើងខ្លះខ្លះពីប្រវត្តិបនឆ្លងមិនបានពឹសត្រាឥឡូវនិយាយពីប្រពន្ធជាអង្គម្ចាស់សួរពីរឿងអានិសងកសាងសាលាលោកសំដែងពីរឿងអានិសងកសាងសាលានិងអានិសងឆ្លងសាលាពាក្យថាឆ្លងប្រព្រឹត្តទៅក្នុងនៃ5 6យ៉ាងទៀតញោមដែលយើងធ្វើបន់ឆ្លងនេះមានន័យ3 4 5 6យ៉ាងទៀតមួយគេហៅថាឆ្លងចេញឲ្យផុតពីអញចេញឲ្យផុតពីកំណាញ់ចេញឲ្យផុតពីមច្ឆរិយៈទៅកាន់កន្លែងដ៏សំគួរមួយដូចយើងឆ្លងឆ្លងចេញពីទីអាក្រក់ទៅកាន់ទីល្អឆ្លងចេញពីកន្លែងបាបទៅកាន់កន្លែងបុណ្យអត្តមត្ថានបតិដ្ឋាទិហេចេតារោឆ្លងចេញពីកន្លែងអាក្រក់ឆ្លងចេញពីអញពីកំណាញ់ពីមច្ឆរិយៈមិនកាលនៅកត់អញនៅសាលាអញមិនទាន់បានបុណ្យដល់លផុតពីអញមិនបានបុណ្យនៅនឹងនិយាយដល់ផ្លៃឆ្លងនៅផុតពីអញសូមម្នាក់សេដ្ឋីទីមុនកសាងកត់ថ្វាយព្រះហើយគាត់ជ្រះថ្លាណាគាត់ស្រឡាញ់ណាគាត់នឹងដល់គាត់ចេញពីវត្តទៅផ្ទះឃើញបរិសម្នាក់គាត់នឹកដេកទូលភួយហើយដល់គាត់ដេកអត់ឡើងទៅសុំម្នាក់ចេះໄខគាត់ទៅពឹសមាត់គាត់ថាអានេះសង្ស័យតែចោលហ្នឹងដើរលួចគេដើរលួចគេយកខោបានទីស្មារនឹងមកដេកមិនព្រមឡើងសោះតែចៅវាបានព្រួយថាអាយ៉ាតទៅនេះហ៊ានថាខ្ញុំផងទៅឯងស្គាល់ខ្ញុំតិចពេកចឹងថាតែប៉ុណ្្នឹងគុំទៅដុតត្រូវសេដ្ឋីនឹងអស់7ដងឲ្យក្រនៅតែមិនឆេះក្រកាប់ជើងគោអស់7ដងនៅតែមិនក្រដុតផ្ទះអស់7ដងនៅតែមិនក្រចុងក្រោយតាមរកសម្លាប់សេដ្ឋីនឹងទៀតត្រាប់តែសេដ្ឋីនឹងគាត់ជ្រះថ្លាពីរឿងបនទៀនមិនគិតពីរឿងអីគាត់ឲ្យទៅខាត់បននឹងទៅឲ្យអ្នកដែលតាមជាបានគាត់ទៀតចៅជាអនិច្ចតានឹងមិនព្រមក្រសោះគាត់ឆ្លាញ់ស្អីជាងគេអូអញដឹងគាត់នឹងកសាងសាលាកសាងគាត់នៅឯវត្តថ្វាយព្រះជាមួយអញទៅដុតចៅតងទៅបានបាត់បាត់ពីខោសងទៅបាត់តានឹងមកចៅនឹងមកដុតចេះខ្ទេចបាជាជនរត់មកជុំមកញោមប្រលុតមិនស្ញះជុំស្រែកស្ដាយគាត់ជាគាត់ណាស់គាត់ជាគាត់ល្អឈើប៉និតឥឡូវឆេះអស់ស្ដាយណាស់ប្រាប់តាមម្ចាស់គាត់ចូលមកដល់ក្រោយគេឈរផ្ទះដៃសៅគេថាហើយគេភ័យលន់គេស្ដាយលន់ឯងមិនក៏មកផ្ទះដៃសៅព្រេចអមកឡេះបើថាវាមានឆេះប៉ុនខ្ញុំទេវាឆេះតែគាត់តែថាវាមានឆេះប៉ុនខ្ញុំនោះខ្ញុំធ្វើយកប៉ុនខ្ញុំបានប៉ុនហើយវាឆេះតែគាត់វាអត់ឆេះប៉ុនទេហើយមិនបានជាណៃសុបាយអាសបាយចឹងហើយតែវាឆេះអស់ទៅខ្ញុំធ្វើម្ដងទៀតខ្ញុំបានបន់មកថាទៀតណែអីចឹងគាត់ធ្វើបន់ក្កឹកក្កេងសបាយណាស់អាតំណឹងហើយគេថាឆ្លងឲ្យផុតពីអញណាញោមឆ្លងរវល់វិលែងកោះយើងវិលែងសាលាយើងកុំឲ្យប្រគៀនជាងណាលោកនៅចាំលោកមើលជាមួយលោកឆាន់សឡោអញមិនឆាន់ណាអញតាប៉ោព្រៀងជ្រុលហើយតែលោកមិនឆាន់សឡោអញអញអត់បានបន់ទេអូនៅសឡោអញឡើយមិនបានបន់តោះលោកជុកសឡអញប្រគេនទៅលោកហើយជុកជារបស់យើងមិនដែលណាទៅផ្សារសម្រងយ៉ងពេញមញេហើយប្រាប់ស្ពីមញេមកដល់ផ្ទះអង្គុយកាទុកហើយតិចគេមិនយកលុយអញទៅចាយពួកគេយកលុយអញទៅញុកទុកក្រុមលមូលកាទេលឯណាគេយកលុយអញទៅញុកក្នុងហប់ឯណាវល់តែភ័យខ្លាចគេមិនយកលុយអញទៅចាយគ្មានលុយអញអីទៀតទេតែឲ្យតិចគេហើយគេយកទៅណាក៏យកទៅវាទៅហែកចោលវាហែកទៅប្រាំងគេគេយកទៅចាយក៏យកទៅអាហ្នឹងវាអញ្ចឹងព្រោះយើងដូរបានមញេមកហើយឲ្យលុយទៅគេហើយគេចាយចាយវាមិនមែនរបស់យើងអីទៀតមាននិយាយខ្លះគាត់ហែកប្រាំមកប្រគេនលោកលោកមើលលោកជាមើលលោកក្រៅប្រៃអញឯងត្រៃគេអញសង្ស័យលោកនឹងមិនដឹងអីផងយ៉ាងអញខ្ចប់អាធំជាងគេនោះត្រៃធំបងហើយព្រោះលោកទៅក្រៅអាត្រៃតូចហ្នឹងហើយ
ហើយបើថាលោកក្រាលត្រៃគេគាត់ខឹងនឹងលោកទៀតមិនព្រមក្រាលត្រៃអញសោះណ៎អញ្ចឹងវានៅត្រៃអញដែរអានឹងមកពីអីមកពីមិនតន់ឆ្លងហើយតែដល់ឲ្យយើងឆ្លងផុតអញទៅផុតត្រៃអញផុតសំឡអញផុតចានអញផុតកាទេអញផុតសាលាអញនេះឆ្លងទី1ឆ្លងនេះមានអត្តន័យទី2គេថាបំពេញចេតនាទាំង3ឲ្យដល់ព្រមបំពេញទាននេះសុខមណៅហោតិអ្នកឲ្យទានត្រូវញ៉ាំងចេតនាជ្រះថ្លាមុនពេលឲ្យមុនពេលកសាងផុតសាលាកសាងព្រះកសាងស្រះព្រេងអមសាហាព្រះតរីរីតាក់ទាំងចិត្តតាំងប្រសាទេតិអាកំពុងតែកសាងកំពុងតែជួនគ្រោះខ្សាច់ស៊ីម៉ង់បេតុងប្រូអាស្ពេត្រូអតោអាជួយកាប់ជួយគាត់ជួយឈូសជួយចាយជួយកាយជួយពង្រីកជួយពង្រាបជួយលៀបជួយលន់ដូចជាលៀបព្រះតាំងពីឆ្នាំតាំងពីដោះខាត់អីសពបែបយ៉ាងទាំងអស់នឹងត្រេកអរមសាទៀតដល់ទី3តត្វាអដ្ឋមណោហោតិឥឡូវកសាងរួចដាក់ជាសម្បត្តិសង្ឃសម្បត្តិសាសនាសម្បត្តិសាធារណៈសម្បត្តិជាតិយើងឈប់ដាច់ជារបស់យើងត្រេកអរមសាទៀតអានឹងគេហៅថាឆ្លងបំពេញចេតនាទាំង3ពីព្រោះគេថាធ្វើបុណ្យឲ្យតាមកម្លាំងទ្រព្យលើហួសមិនគាត់ដែលខ្លួនមានក៏មកដាយក្រោយនាំខោទៀនចំណាយខ្លួនទៀតអត់បានផលតែកាលណាយើងធ្វើបុណ្យហើយស្ដាយក្រោយយើងវាក៏ទៅបុណ្យបុរាណគេថាកពុបបនរួចតែស្ដាយក្រោយហើយវាច្រើនតែមានទ្រព្យសម្បត្តិប៉ុន្តែមិនបានចាយហើយយើងដែលឃើញមនុស្សធ្វើផ្ទះវិឡាហើយស្លាប់ដែរដែលឃើញមនុស្សទិញឡានថ្មីហើយស្លាប់អត់ដែលឃើញមនុស្សទិញម៉ូតូថ្មីហើយស្លាប់ទៅអត់ហើយរឿងនឹងជួនកាលមកពីធ្វើបុណ្យខ្វះអង្គទី3ដូចជាអកតកសេដ្ឋីបានជាសេដ្ឋីមានទ្រព្យច្រើនហើយអត់បានចាយទ្រព្យរិះធម្មរិះធម្មបាយចុងអង្គនឹងទឹកជ្រក់ពាក់ខោអាវកាចាស់ស្បែកជើងកាចាស់លក្ខណោតាំងយូកាចាស់សំទ្រពទុកបានជាសិទ្ធិស្រាប់តែស្លាប់ចោលទ្រពនឹងទៅអត់បានចាយទ្រពអានំឆ្ងល់ណាស់ទៅទូលសួរប្រពុតព្រះអង្គណាព្រះអង្គអកតកសិទ្ធិគឺជាសិទ្ធិគ្មានកូនបានទ្រពសម្បត្តិឡើងជាឋានៈជាសិទ្ធិហើយអត់ហ៊ានចាយវិញអីឥឡូវស្លាប់ចោលទ្រពបាត់ហើយព្រះអង្គអានឹងមកពីអីដែរព្រះអង្គថាអានំនឿយនឹងឲ្យខ្វះអង្គទី3កាលពីជាតិមុននឹងបានឲ្យវិយោបាយទៅដាក់បាតបច្ចេកពុទ្ធនាមសិក្ខាអរិយសិក្ខីអូនស្ដាប់ទៅឯក្រោយទីដាក់បាត់លោកថាទៅវិញលោកគ្មានមកជួយដកជួយស្ទុំឲ្យឯងផងដាក់ឲ្យលោកយកទៅវត្តអស់លីងបើទុកឲ្យកម្មករអញស៊ីមានកម្លាំងធ្វើការឲ្យអញណែញោមមើលឃើញណាហើយព្រមទាំងយកទ្រព្យគេខ្លះផងទៅបានជាកម្មពៀគាត់កើតឡើងមកមានទ្រព្យសម្បត្តិហើយអត់បានចាយមកពីស្ដាយក្រោយខ្វះអង្គទី3អញ្ចឹងយើងមកបន់ឆ្លងហ្នឹងកម្លោយស្ដាយក្រោយដែរឲ្យវាពេញកម្លោយមានឡានហឹងគាត់បានជីកណាទៅណាកូនគេធ្វើវិឡាថ្មីហើយគាត់បាននៅផ្លាប់ទៅបើអញ្ចឹងឲ្យយើងបានចាយរបស់យើងផងដែរនេះទី2ទី3គេថាចំឡងទ្រព្យទុកឲ្យហើយមុនព្រោះរាងកាយយើងនេះមិនទៀងទាត់មិនឋិតថេរទេប្រពុតលោកថាទឹកតាស្មឹងអគិរៈស្មឹងយ៉ាងនេះហរតិភេចណាំងតាំងតសហោតិអដ្ឋាយៈនោយយ៉ាងតតិយតិអេវមានតថាកោលោកោជិរិយៈមរណេណចានិយរេទេវទីនេនតណាំងហោតិសោនីភៈអង្គដល់បានអីអត់គិតថាអញ្ចេះបើភ្លើងឆេះផ្ទះយើងមិនអាចប្រលត់ភ្លើងនឹងបានទេមានតែផ្លូវជូនទ្រពនឹងយកទុកខ្លះបានសុំកុំជូនសបុកមន់ឲ្យសបុកអត់ទៅអាចីអីណាមាសពេជ្រលុយកាក់លាក់ទុកតណាយកអានោះពេលដែលយើងមិនអាចប្រលត់ភ្លើងឈ្នះយើងជូនទ្រពបានខ្លះដល់វិជ្ជាអស់យើងបានធ្វើដើមពុនរកទទួលទានទៀតយ៉ាងណាមិញរូបរាងកាយយើងនេះបីដូចជាតួផ្ទះដែលភ្លើងប្រំនឹងឆេះហើយភ្លើងជាតិជ្រាបជាតិមរណៈវាឡើងមកដុតរូលយើងហើយមិនបាច់ចាំទិញថ្នាំមកលាបហាយឡាយទីវាកំពុងទៅសអាយឥឡូវអាត្មានឹងអញ្ចឹងដែរអំបិលម្រេចគេមួយមួយទៅហើយញោមមើលឃើញណាវាដុតមុខឲ្យជ្រីងជ្រួញស្បែកជ្រីងជ្រួញដុតសក់ស្កូវដុតភ្នែកងងឹតដល់អាភ្លើងចុងក្រោយគឺភ្លើងមែនភ្លើងទីវិឆាដុតយកមែនតែនតែមកបលុតមិនឈ្នះទេមានតែជួយដុតថែមវិញឯងបើដូច្នេះរូបរាងកាយយើងស្លាប់ទៅបីដូចជាទួផ្ទះមុននឹងស្លាប់ទៅជូនទ្រពចេញពីវាដោយការធ្វើបុណ្យដោយវិសាខាបានប្រាប់ហើយថាកុំឲ្យបរិភោគតកែចាស់ហើយដាំទួគេថ្មីហើយបើយើងរាល់ថ្ងៃរស់ដោយសារអាហារចាស់តែយើងមិនបានបាំងពួយអាហារថ្មីអស់តែប៉ុណ្្នឹងទៅស្លាប់ទៅអនាគតគ្មានទួទេអញ្ចឹងបានប្រពន្ធឲ្យយើងជូនទ្រពចេញដោយការធ្វើបុណ្យចម្លងទ្រពយើងទុកឲ្យហើយហៅថាឆ្លងទី3
นันทยาวบาสอยมนเกเนี่ยก่อสร้างศาลาถวายเปรียให้วิถีวิธีฉลองศาลาจะตัดโจรเมื่อพระพ่อพระองค์เล็ดมนุษย์มันตอนสลับท้องสลับแต่สลับพอจำในทางสู่นมนรุ่ยใส่ไปใส่เตรียมอับซอบวอกกันยานเลยเตรียมเลยพระรงจำตัวมันไปยาวบาสอเมียนไอโยไม้โมกเลียนปานไปจูบสลานั้นก็สู่ใส่เตรียมอับซอบวอกกันยานท่านนี้จีระบองนันนะเนียงเนียงประธานนี้จีระบองนันไปยาวบาสอขยมพระองค์ในจำตั้งเรือฟอดพระองค์ไว้ปรากฏในฉากนาวพ่อโมกเลียนนะฮะไอ้มนุษย์ตอนสลับท้องไอ้สลับก็จำบนแม่นะก็ย่อเรื่องนึงมาสู่เปรียบอกไปฟังเราจำร้านมนุษย์ยึงมันตอนสลับท้องเมียนวิเมียนก็จำบนแม่นเต้ปองบ้านปกติท่านเนี่ยโมกเลียนนายจำไปมาสู่ตะทาคนจังเคยเทียบเจ้าใครนายบ้านเคยหายวิเมียนระบำนันเดียวมาสอนู้นอปองไปเนี่ยปองดังอยู่เมื่อเทนเนี่ยจำมนุษย์มันตอนสลับได้เป็นวิเมียนก็จำบนบาดะยังใหญ่นาปรองแต่การทานส่วนนั้นวิมีนพอจำรู้ต่อห้าปรองจำยังไงเต้ยใหญ่นาตานาปรองแต่การโกนอายดอมลูกจุ่มเตียวออกญานานั้นกิโกสางเวลาทมทมนุ่งรู้แต่การโกนเตียงนุ่งงอพระละวะบนโดยอาตมาไอ้บ้านแต่การโกนออกญาเกศการโกนออกญาตีไรดาวตะเป็นนั้นที่เอาบาสสลับเต้ยแต่การกลายนุ่งแมนยีปีประปนกอดโยมาไอ้มันได้เครียดลาจมวยพระใดที่พระใดมนโลกชันไอ้ตลอดชงันปัญหาก็ชันในชงันนะเพื่อมกประปนนึงอดแมงก้นมกประปนนึงมกจูงตอดไหลนะมกยับจังหายเอาแต่พระใดเพื่อบ้อนประปนมกเหมือนรีจังโลกชันก็มชงันรู้เดือดตอนรู้เดือดตอนเราหอดเราชลุกขี้จ้าจ้าสมรู้ขี้ไอ้บานขี้วิ่งตึ๊กกลมแรงขี้ก่อนจะเพื่อบ้อนเราชลุกขี้แรงขี้เท่าไอ้สมรู้วิ่งตึ๊กพระใดดักนอมประปนในการเซลก็มันการทื่อบอลก็มันทื่อทื่อเตียนก็มันทื่อปราบตาแล้วนอนเดียวบาสอสลับติดการขนมวิมีนน้องบานประปนทำไมทำไมใส่เต็มอับซอยางมาสันทักยีปีประปนเนี่ยนะหลังจางน้องปราบตะลุกมาบันบัดโชเชลุกโชเชลุกเนี่ยที่ไงนั่งตึ้งชุดมาบันมาไอ้พี่นั่งขมิ้นนะตาเอาที่เดินหายบริวารตัวรู้เยอะสลามาวันใส่ควายเปรียควายใส่ยุคเมียนไปยาวเต้รู้เยอะมาตัวอ่อนดอกตัวเองตัดตัวอ่อนดอกเต้ตัวรู้เยอะสลามาวันเนียนเพื่อตัดบาปกรรมไปช่างชิมวยเก๋โดนตัดเปลี่ยนสลับตัวอ่อนบานไปจูบพระใดยานาโยมาเจ็ดดอกสลับเลยจะเป็นปลงไงเทียบยมพระบาได้เมียนเทเรียมาโยชีวิตเนียนนั้นมาเอาตำแหน่งปราบมือให้โลกิคอมทัวร์บอลเป็นตัวไอ้กันเซลไอ้มาไงปีกโลบานไปจูบพระใดมาดอกปังฮันเพื่อในเคยพเนจรท่านเนียงยืงจะยมพระบาลปนเปิลไงเทียบแรงมาโยชีวิตเนียงชีวิตเนียงนั่งดอทไงตาเอาปนเปิลไงเทียบนั่งสลับบ้านจังเนียงคอมทือบอมต้นเนียงมันไปจูบพระใดอันมันเชื่อยมพระบาลบารุตไปหน่อยเนียงนั่งดำใบหอบไอชายกุยขนมเปียกตัวตื้อเพียต่างห้องก็มายมพระบาลมารอคืนดอทไงตีปนเปิลยมพระบาลไอเชียงเตะคว้าลูกจับดำใบมาคางมันแน่ให้ไปยืนแต่มือตอนเวลามันเคยอยู่จังได้เคยแต่เนียงนั่งสลับในสาแกงแปะโดนในสาจอโกยังต้องปัญหาเลยขนมงอยู่มาบ่าวกี่หายทะโยเป็นลมเต๋อนะเดี๋ยวจะมาได้มันตอนโยแต่ดันรู้จองจันจานเนียงนั่งเต็กโยแต่ปัญหาพอดีการไตมาคางมันเนี่ยห่อยวังกระดอจุ่มกังเลยปีมกพอดีกี่กระปงเต็งกุยขนมส่วนจีมวยใส่เต็มอับซอกี่สบายนะสลับไตในกระดอจุ่มกังเลยปีมกพอดีเลือกไตสเปียงบังอ่ะช่วยขยมบังต้องกิโยขยมเต็งรู้อะไรเลยพี่โยขย่มตัวรองตกลงมาอะไรเงี้ยต้องให้ช่วยขย่มเขาสระไตพระใดนั่งทันเนียงพวกเปรย์เนียงขย่มช่วยเนียงแรงปานเตี้ยให้ขย่มดังน้อมเนียงไอ้เพื่อสั่งไอ้เพื่อเตี้ยไอ้เพื่อป้อนเนียงมันได้เพื่อเต้ฉลุขณีระหดแรงขณีตีบานขณีหายเปรย์แต่ขย่มเพื่อป้อนเพื่อเตี้ยมกเนียงมันได้ริเนียงเห็นชื่อพี่เขาซองเนียงเห็นตัวรูสลาได้เกี่ยวเวทไวเปรย์รวยง่ายเนียงเพื่อปาประกันทุนนะขย่มมันได้ช่วยเนียงบานเต้เนียงตามยะธากรรมเนียงจ๊อยมประบาดบอดจะโกดตลอดมาวิ่งเว้นจอดตอนนรกปอกโรงน้องดาวนรกตั้งที่ไงน้องตัวไงในอดตอนบานลางมามรองหองยมเมื่อเพลงนั้นกลมสมานทับประใดประปนมกติชูขณีรอจิตไอ้ยอดเต้เจ็ดขอกขณีนั้นมวยเนี่ยเพื่อบอลมวยเนี่ยมันเพื่อใบขณีไอ้ไอ้ดูประใดเนี่ยเพื่อประปนมันเพื่อก็ใบขณีได้ไอ้ดูประปนเนี่ยเพื่อประใดมันใส่โจเจ็ดจิตคอยใบขณีได้ไอ้ดูมาเนี่ยเพื่อบอลหายโกนเอาโจแต่ตะกินลูกโกนมันต่างเอาไปห้องส่วนลูกตะรวมมาให้นาดตีจังต้นนะใบมาใบโกนจังได้จังตอนละสอกขณีจังสถีใส่เละจากแกปัญญาโดยขณีบานจูขณีบานกิจจำลองตรอบนั่งนั่งไงฉลองฉลองมวยเตี้ยได้ประหารจิตปูนนั่นนะโยมฉ
ឆ្លងមួយទៀតឆ្លងទី5អនុគ្រោះដល់អ្នកមិនបានចូលពីមុនមកណាអ្នកដែលមិនបានចូលពីមុនមកអ្នកដែលចង់កសាងស្រះចង់កសាងព្រះចង់កសាងសាលាហើយអញកាលពីរេងគេកសាងអញកូនឈឺជាពាក់លុយពេតអត់បានចូលគេឥឡូវគេធ្វើហើយបាទអានឹងស្ដាយគេមកទៅតាមសួរយាយនេះគាត់ឈ្នះអញតាំងពីក្មេងសាជាងអញហើយមានទ្រព្យសម្បត្តិច្រើនហើយកូនគាត់ទៅតដល់ល្អហើយអញចាញ់គាត់តាំងពីដើមមករហូតទឹកនៃដោយសារកូនរាល់ថ្ងៃឥឡូវយាយនេះគាត់កសាងឈ្នះអញទៀតហើយជាក្រោយគាត់ល្អជាងអញទៀតអញស្ដាយក្រោយណាហើយអ្នកខ្លះថាគេមិនប្រាប់ឯងផងឥឡូវគេធ្វើហើយបាត់ហើយចង់ចូលគេដែរអូស្ដាយក្រោយពេលនោះមិនបានមកចូលពេលនោះមកចូលពេលនឹងមកញោមហើយបើសិនជាអាចារ្យគណៈកម្មការគេមិនទទួលទេមកតាក់តងអាត្មាចាំអាត្មាជួយងងគេឲ្យបើយើងបានចូលពេលនឹងឈ្មោះថាយើងបានជាម្ចាស់សាលាម្ចាស់ព្រះម្ចាស់ត្រាស់គេដែរនេះអនុគ្រោះដល់អ្នកមិនបានចូលពីមុនមកហើយឆ្លងមួយទៀតមានន័យថាញ៉ាំងសាមគ្គីធម៌បើពុទ្ធសាសនាយើងបែកបាក់សាមគ្គីចប់បាត់មនុស្សយើងតើមានសាមគ្គីបានសាមគ្គីជាកម្លាំងសាមគ្គីរួមបែកបាក់សាមគ្គីស្លាប់ពុទ្ធសាសនាយើងបើវិញជាទ្រង់មួយទាំងអ្នកប្រទេសខ្មែរទាំងអ្នកប្រទេសអាមេរិកទាំងអ្នកនៅអូស្ត្រាលីទាំងអ្នកនៅបារាំងកាណាដារួមគ្នាជួយកសាងអញ្ចឹងយើងអត់ងាយអលំអត់ងាយបែកបាក់ទៅណាទេបានជាគេបន់ឆ្លងនឹងញ៉ាងសាមគ្គីធម៌នៅដល់តាមមានបន់ឆ្លងបានសាមគ្គីថ្ងៃហ្នឹងខ្ញុំមាននៅតកែវនៅដូនកែវហើយគាត់មកពីក្រុងតកែវមកហើយប្រគន់ម្ចាស់នៅកងរៃប្រគន់ម្ចាស់ឥណ្ឌាលក់មុងឯណៃនៃនោះប្រគន់ទៅធ្វើបន់ឆ្លងក៏បានមកជួបញោមញាតអញ្ចឹងដែរអញ្ចឹងញ៉ាងសាមគ្គីដល់តាមមានបន់ឆ្លងបានយើងមកជួបជុំគ្នារួមគ្នាបានជាមនុស្សច្រើនយ៉ាងឯងប្រពន្ធម្ចាស់នេះឆ្លងមួយទៀតឆ្លងមួយទៀតមានន័យថាសពបនបញ្ចូលបន្ថែមសពបនបញ្ចូលបន្ថែមគឺបញ្ញញ្ជេពរិសោកញ្ញាកញ្ញាទេណំតំហិឆន្ទកញ្ញាថាសកខោបញ្ញាសោជាយោរូបរាងកាយរបស់យើងនឹងឯងក៏វាមិនទៀងទាត់មិនឋិតថេរដែរដូច្នេះហើយអ្នកដែលធ្វើបុណ្យហើយក៏បិញ្ញាចេតនាជ្រះថ្លាត្រួតថែមតាមបុណ្យរបស់យើងពីព្រោះថាបុណ្យនាំឲ្យយើងបានសុខបានចម្រើនអញ្ចឹងបើយើងធ្វើបុណ្យហើយញាចេតនាជ្រះថ្លាត្រួតថែមតាមបុណ្យរបស់យើងដូចជាយើងមកធ្វើបន្ថែមអញ្ចឹងបើយើងកសាងសាលាចូលពេលនោះបានបុណ្យទៅពេលនោះហើយយើងកសាងព្រះពីមុនបានពីមុនប្រដៅយើងមកថ្ងៃនឹងទៀតយើងបន្ថែមបុណ្យបានមកសន្ធឹកទៀតនមស្ការប្រតិណប្រៃបានបនមជ្រោចសមាពានសិលបនមជ្រោចស្ដាប់លោកគំរានព្រះបរិត្តបានបនមជ្រោចស្ដាប់លោកទេសនាបានបនមជ្រោចស្ដាប់ប្រគិនជាគូប្រសងបានបនមជ្រោចប្រគិនភេទជ្ជៈប្រសងបានមជ្រោចទៀតដាក់បាតប្រសងបានមជ្រោចទៀតចុះតម្រំចុះបនឆ្លងនឹងបានបនប្រមាណជ្រោចទៀតទៅញោមហើយអញ្ចឹងបន្ថែមបនអញ្ចឹងគាត់តែជួបគ្នាជម្រាបសួរគ្នាចូលចាក់មគ្គផលវាកើនបនយើងថែមទៀតនេះឆ្លងមួយទៀតអាយឆ្លងធំជាងគេគេហៅថាឆ្លងអន្លង់ទាំង4ដែលជន់ប្រលិចសត្វលោកក្នុងវាលវត្តសង្សារមហាធំធេងនេះឥឡូវប្រគុណជាអង្គម្ចាស់ឆ្លងដល់ធំជាងគេនេះគឺឆ្លងសាលាអានិសង្ឃយ៉ាងណាដែលកសាងសាលាព្រះពុទ្ធទ្រង់សម្ដែងដោះស្រាយជាមួយនឹងទេវតាមួយអង្គដែលចូលទទួលសួរព្រះអង្គក្នុងសត្តមគ្គសូត្រទី7ភគាថាវៈទេវតាសង្យុត្តក្នុងគម្ពីរសង្យុត្តនិកាយថាបបិទ្ធព្រះអង្គដោយចម្រើនឲ្យអ្វីឈ្មោះថាឲ្យគ្រប់មកបងថាយោចៈសពតតោហោតិយោតទាតិឧបាសយ៉ាងណានាឲ្យគ្រឿងឧបស័យគឺកសាងពុទ្ធលាព្រះវិហារនឹងបានបំគ្រប់មុខហើយគ្រប់មុខអីម៉េចជួយឲ្យគេឆ្ងាញ់ជួយឲ្យគេសុខជួយឲ្យគេចម្រើនឧបមាថាស្ដាប់ធម៌ហាលភ្លៀងក៏អត់ព្រោះដែរតោះស្ដាប់ក្នុងមលុបអញ្ចឹងជួយឲ្យគេព្រោះធម៌ហើយអ្នកជំងឺឈឺកំពុងតែប្រែកយំក្តែងក្តែងយំមកដាក់ហាលថ្ងៃក៏មិនជាដែរតោះយកទៅដាក់មលុបអញ្ចឹងជួយព្យាបាលជំងឺគេដែរហើយបើហូបនំបញ្ចុកកដាលវាលបែកញើសហូរក្លៀកក្លាក់ក៏មិនឆ្ងាញ់ដែរតោះចូលក្នុងមលុបបានឆ្ងាញ់អញ្ចឹងជួយនំបញ្ចុកគេឲ្យឆ្ងាញ់បានគេថាអ្នកកសាងសាលាជួយគ្រប់មុខទេវតាសួរទៀតថាកេសាំងតិវិជរតោចៈសទីបញ្ញាប្រវត្តតេធម្មថាសិលសម្បណ្ណោកេជានិសកតិមីនុបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលបែបណាទៅដែលបានបន់ទៅយុគទាំងថ្ងៃហើយបន់ទៅយុគទាំងថ្ងៃរមែងចម្រើនដល់បុគ្គលបែបណាបុគ្គលបែបណាដែលទៅកាន់តាមសួរព្រះអង្គប្រពន្ធសំដែងថារាមរូបាវណរូបាយេជានិសេតការកាបបញ្ញាឧតបានញ្ញៈយេរតន្តិឧបាសយ៉ាងទេសាំងតិវិជរតោចៈសទីបញ្ញាប្រវត្តតេធម្មថាសិលសម្បណ្ណោទេជានិសកតិមីនុហើយញោមញាតសំដែងទៅបល័យចឹងស្ដាប់យល់អត់ពេលយល់អាត្មាប្រែបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះអ្នកដាំដើមឈើលំអជាផ្កាជាសួនជាច្បារក្នុងវត្ត
จปาจะไปเมลไตมหาห้องแต่ยองยศกาปกาโนนไตรกลาปรุงดูหรือกบสมาชายตอมปกาพีส่วนจปาขนมวัดบานบ้อนตั้งยุกตั้งไงวันนี้อรูปานนาดำดำชื่อทมทมปีกกีปีกกอปีเบงยังโนนจันมักแปนกุเลนแดงซาปีดงปีพนาปีสวายหรือไทยราซาดำชื่อเกศรับรับนั่นนั่งบานปนตั้งยุกตั้งไงเยจเนียเซตการการแม่นาก่อสร้างพนอลก่อสร้างสปีลก่อสร้างสลาเรียนก่อสร้างมันปีเป็ดเจงไพรตุกดอยเกเทียบในนังบานบ้อนตั้งยกตั้งไงปะปานเจ้าอุตปานันเจ้านานาก่อสร้างเครื่องตึกตั้งปีจิตบังจิตอ่างจิตสระจิตดงถือเปียงถือเป่าถือกอมถือปันถือเป่งถือปงสำหรับดักตะเกพักเกงูเกปลาปลาบานบ้อนตั้งยกตั้งไงนานาก่อสร้างปีอุปไซก่อสร้างปีสนะปีผ้าไตรเมียนกดเมียนสลาเมียนเปรียวเฮียปัตโนปเชนได้เปรียไตรเปรียมหาปูติประจิดามบานบ้อนตั้งยกตั้งไงได้บกโกแบบนี้บริบูรณ์ดาวท้อประกอบดาวซ้อนนั่งติดกันสถานสู่ในปองฉลายป๊อปหนึ่งเปี้ยเทวดาสูนบันมันบานจะเคยทานในซองก่อสร้างสลาในประกายนะบานประเทระมองฉบับพระธานุรุษฉบับพระธกัสสปะบ้านมะเลงเตียนอนปีเขากำลังกำลังมะเลงเตียให้โลกเมียนโกนเมียนโตนไตรมวยกระมงให้สะอาดตันแต่โลกกาไตรเนปองไตรโลกนั้นกาไตรเฮ้ยเราตันโลกมาสะดะกำลังโดยยางอาธมาไอยังนู้นนะเราละมะเลงเตียแต่เขาขลุ่นขณีกระมงให้กาไตรขณีเอียนอาเรียงเชิงมาตะปูนไอ้ประเทศราชบองนั้นก็สู้รอถ้าจนเนียงโรให้ในเตยนะถ้าเนียงรถเตยคราวมาได้อาวีแต่หายมาก็มึงใช้มาได้พวกอินโรกำลัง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 เป็นคนจัดอย่างนั้นนะให้ดอลลาร์เปย์จังทั้งลูกมันเคยเอาหนึ่งมาก็แต่หายครูนไอ้หายมาเนียงก็มาเมาตื้อลูกสู้ทันเนียงจองทุนบอลทุนเตียนไอ้เกย์นะจ้องประเดี๋ยวขมิ้นลุยหรือบ่ไอเมียนเครื่องอภารณะว่าที่ทำเมียนไอลวกมาจำระบองช่วยเนียงก็ลวกผมโมกับไม้บานคลาเมาส์นอนโผล่ก่อสร้างศาลาก่อสร้างศาลามวยสะอาดถ้วยตัวตะเฮยดาวตะสะอาดเฮยเอาเนียงนั้นเบาสมาร์ทไทยตอมเบาสมาร์ทไทยตอมมวยไทยตอมปราตะไทยยูยูยูตึ๊บเบาตึ๊บอาศัยนึกวิจิตรอาธมาตลอดเคยเมียนตาโยมในทางแพทย์กระดาษทางเกียงสลายไอ้เคยเนี่ยอาตรายเรียบนำมันเชื้อตะบอกสำรามตีสาธารณะตามวัดก็เชี่ยดาวไอ้การปีจีนอนจีนอนตะกอนนะบอดนะวัดปรีบังวัดปรีบังในทางไรกระตรงกระเปิลนั่นคือกิบังสมัยเคยสลายบอกสำรามดาวเมียนที่บอกสำรามตึ๊บเนี่ยบอกสำรามตามตึ๊บบานาในซองพรำปีมวยคือทักลวงไอ้เชียร์พลาคือสบายพนองเจ็ดบานบอลตีปีเนี่ยเดือดตีม้าก็คือรีรีเชียร์พลาบานบอลตีไอ้ตีใบตีวดาสลายยืนตังนามนาเซกตาแทรซาตีอ้วนพลัดเติร์ดการพนองทางซัวตีพรำก็เลยจ้องตลอดมาเว้นสะอาดเชียงเกยังเงี้ยมือใหญ่นาได้สะอาดเชียงยังไปหายจิตมันปัดบอกสำรามเจริญเชียงไงไอ้มึงมีเรื่องนี้กระแสในการมองเมียนปัญญาชนะคอยสะอาดเปี้ยอันในซองมาปิดบอกสำรามหนึ่งเลือกเลี้ยมุสนาคอยสกอเลี้ยมุสนาไอ้ออกเลือกอันนั้นเป็นเมียนปัญญาพ้องฉลาดทองไอ้อภัยยไทยนั่งกอดอามาในประเทศไรลังก้าสะอาดสะอาดดอกพนักมนุษย์ชูคณีไอ้ท่าอามาซาจิ้งเลือกซาจิ้งอามาซาจิ้งเลือกซาจิ้งปกไก่ปกไก่ชูคณีเราหดดอกสุดได้จนเรียกได้โยนเนี่ยตั้งปีมังคุยตั้งคณีเดี๋ยวมาปีองคุยตั้งเนี่ยยังไงมาซาจิ้งจะได้ออกมาเนี่ยดาวตะเปียงกุยตึงคณีตั้งเนี่ยสำเปียงมาเมื่อกี้เท่าลูกสะอาดเทียงลูกสะอาดเทียงบ้านลูกดังชิดลูกประพันธ์แน่ไหนก็หนึ่งจูนสำรามอย่าต้องบอกเจ้าเลยอาตมาเนี่ยเนี่ยเบาของการน้องเนาะจิตมนเนาะบ้านที่ยืนการมาสะอาดโดยคณีนั่งอ่ะโยมเย็นปุถุบรสักเกิดทาสไรเนี่ยการต่อยรุกดักนำเตยเชี่ยปนบกัดดักกังปีเชี่ยขังเลือกการทางเขาดาซีมาโลชงซีมาโรชันและดักตื้อหรือบอกสบายติดขาดติดได้โดยฉะนั้นเนียงนั้นป้องป้องสำรามอยู่ยุสาสาเชียร์ใส่เนาะดองไงฉลองในซองมาต้มให้ประปันกะอัตวันเชียร์ใส่กระมองอยู่มาดองไงฉลองตะล้านในใส่มาต้มไอ้ตาเย็นในจอมกระดาวหมกเทียดได้ยังเนาะโดยฉะนั้นกระปุกเยี่ยงมาเตะสนาขนมบอลฉลองนั่งไอ้ยุบานมาจากสลาหนังเตยนะฟองเอาจิตตามให้มาจากสลาเนี่ยรถปูนบาดเลยนะไอ้ตาเนียงมันตรงมาเอียนเป๊กที่มาจางจึงบุญเดียนเนาะไอ้จังเตยฟองเยี่ยงเตยครัวในทันเนียงจองดังเตเนียงการโรคสายนั้นเมาปีไอจองดังฟองเนียง
ពីឈានមុនមកនាងមានសេចក្តីច្នៃស្រ័យនឹងកើតដោយសេចក្តីច្នៃណានាងជាអគ្គមហេសីស្ដេចឃើញស្ដេចនឹងទៅស្និទ្ធស្នាលជាមួយស្រីស្នំម្នាក់នោះនាងយកខ្ញែទៅរួយលើក្រែគេឲ្យវាលមោះបឡំបឡំលៀបខ្លួនគេដល់គេលមោះគេរត់ទៅដេញលើក្រែកណ្ណាខ្ញែនៅលើក្រែនឹងទៀតលមោះអាខ្ញែនឹងញោមស្គាល់ឯអត់ក៏ប៉ិនម្រាមដៃដូចតកើចឹងស្រុកខ្លះហៅតែអៀបហើយនឹងលមោះណាស់ហើយចង់ឲ្យបាត់ក៏លើកតែនាងដេញខ្វាច់ពីខ្វាច់ក្តៅបាត់បាត់ហើយដល់តែនាងដាក់ខ្ញែឲ្យគេលមោះនឹងកម្មពៀនាងនឹងកើតស្រែង500ជាតិមកហើយមិនទៅមកឡើយទេនាងស្ដាប់មើលយល់ដឹងពីបាបប្រកម្មពីទង្វើរបស់ខ្លួនទៅញោមមករហូតដល់យល់ធម៌សម្រាប់មេផលបានថ្នាក់សោតតានិយាយពីស្អាតដាច់គេហ្មងស្អាតស្អាតដល់ថ្នាក់គូព្រេងរបស់នាងអត់មាននៅស្រុកមនុស្សឯគូព្រេងនៅឋានសួគ៌ឯណោះដល់តែនាងបានអស់អាយុពីស្រុកមនុស្សនេះទៅទៅកើតឋានសួគ៌ក្នុងកំពីតត្រាលោកថាស្អាតដូចមាសទឹកដប់អញ្ចឹងថាណានាបានឃើញស្រឡាញ់ហើយប្រាប់ទៅកើតចំចន្លោះទេវបុត្រទាំង4និយាយពីតដើមគ្នាឯឡាក់បែកខ្ទិះពេញនឹងអស់យោមួយថាប្រពន្ធខ្ញុំមួយថារបស់ខ្ញុំមួយថាប្រពន្ធខ្ញុំមួយថារបស់ខ្ញុំតដើមគ្នាមិនដាច់ស្រេចបានជាពាក្យលោកកវោហាក្នុងសត្រាពីពលថារូបនាងនេះឯងខែងអស់ចានាំឲ្យទេវតាកើតលិចលង់សូរស័ព្ទសំឡេងលាន់អើងកងព្រោះតែចំណងនៃតណ្ហាទេវតាមួយព្រៃថាបានខ្ញុំពីព្រោះនាងកើតចំខាន់សីមាថិតលើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតពលឡើងថាណែលោកទេវតាវិញដីកំពុងផ្លឹកចិត្តព្រោះរូបស្រីមិនលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពូនឡើងថាណែលោកទេវតាកំខែងរ៉ែងនាងនេះគូព្រេងខ្ញុំជាស្ដែងព្រោះការត្រង់ចែងនៃខ្ញុំណាទេវបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាមវាចាថានាងនេះពិតជាគូស្នេហាគ្មានត្រូវការបានអស់លោកអីទេដល់តែរឿងជជែកវាមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីដល់ឋានព្រះអង្គកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរបណ្ដាលគ្នាទៅឲ្យព្រះអង្គជួយរយុទ្ធធរចូលទៅកាន់សំណាក់ព្រះអង្គនិយាយពីភ្នែកព្រះអង្គបែបមិនទៅស្រួលគាត់តែកលេសឃើញនាងហ្នឹងព្រះអង្គបែបយ៉ាប់ជាងទេវតាទៀតសម្រាប់នោះសម្រាប់ហើយក៏សួរទេវបុត្រថាអ្នកទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីឆាចេះឲ្យលោកមើលនាងហ្នឹងទៀតទេវបុត្រក៏បានពោលថាបងពិតព្រះសមិទ្ធិទេយើងខ្ញុំទាំងអស់គ្នាបានស្រីមួយនេះចែកគ្នាមិនដាច់សូមឲ្យព្រះអង្គជួយរកយុត្តិធម៌ឲ្យតាបានទៅណាអើអញ្ចឹងណាបើអញ្ចឹងអ្នកទាំងអស់គ្នារៀបរាប់ពីសេចក្តីស្រឡាញ់នាងនឹងមកឲ្យខ្ញុំស្ដាប់ចាំខ្ញុំវិនិច្ឆ័យឲ្យថាអញ្ចឹងហើយបានលោកមើលទៀតណាទេវបុត្រឡើងមកមុនគេថាខ្ញុំព្រះអង្គស្រឡាញ់នាងនឹងខ្លាំងណាស់ព្រះអង្គនៅពេលណាដែលខ្ញុំព្រះអង្គឃើញនាងនឹងខ្ញុំសម្លឹងមើលទៅបេះដូងរបស់ខ្ញុំគ្រូក្រាក់ក្រៀមគ្រូគ្រូក្រាក់ក្រៀមគ្រូដូចជាវាយស្គរជ័យកណ្ដាលរឿងរងនៃសង្គ្រាមអញ្ចឹងព្រះអង្គអស្រឡាញ់ខ្លាំងណាស់ហើយអញ្ចឹងនៅស្ងៀមហោះមួយទៀតទេវបុត្រមួយទៀតថាមានតែខ្ញុំព្រះអង្គទេស្រឡាញ់ខ្លាំងជាងគេនៅពេលដែលខ្ញុំសម្លឹងមើលនាងនឹងសេចក្តីស្រឡាញ់របស់ខ្ញុំហូរចេញពីខ្លួនមកវោវោដោយទឹកឈូធ្លាក់ពីលើកំពូលភ្នំមិនចេះអស់អញ្ចឹងព្រះអង្គអើស្រឡាញ់ខ្លាំងណាស់អើស្រឡាញ់ខ្លាំងអញ្ចឹងនៅស្ងៀមហោះទេវបុត្រមួយទៀតទេវបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេនៅពេលដែលខ្ញុំព្រះអង្គសម្លឹងមើលនាងនឹងម្ដងម្ដងកាយភ្នែកខ្ញុំទាំងពីរលៀមចេញក្រៅមកថ្លែដូចភ្នែកក្តាមអញ្ចឹងបងអើប្រាប់ថាស្រឡាញ់ខ្លាំងមែននៅស្ងៀមហោះសុំមួយទៀតទេវបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេថាខ្ញុំព្រះអង្គសម្លឹងមើលនាងនឹងក៏ទុយផ្ទៃខ្ញុំញ័រវិញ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 ដូចក៏ទុយទុំគេដាក់លើកំពូលចិត្តដៃអញ្ចឹងអើស្រឡាញ់ខ្លាំងណាស់គេរៀបរាប់ហើយគេអង្គុយឲ្យស្ងៀមចាំស្ដាប់សាលក្រមចេញឥឡូវចិត្តនឹកបុកពោះភ័យអភ័យអនឹកថាអញឥឡូវបានអញឥឡូវចិត្តនឹករៀងខ្លួនអញ្ចឹងណាបានគេចេញសាលក្រមឲ្យបានថាបើតាមយើងស្ដាប់មើលការរៀបរាប់របស់អ្នកទាំងអស់គ្នាសុទ្ធតែស្រឡាញ់នាងនឹងខ្លាំងណាស់ប៉ុន្តែខ្ញុំគិតឃើញថាការស្រឡាញ់ប៉ុណ្ណឹងអាចទុកបានមិនតន់ជាអីទេហើយនិយាយពីខ្ញុំនេះវិញបានតែឃើញនាងនឹងភ្លាមខ្ញុំសន្យាក្នុងចិត្តរួចហើយបើមិនបាននាងនឹងជាអគ្គមហេសីទីខ្ញុំស្លាប់ឥឡូវនឹងហ្មងព្រះបាទថាប្រអិនយ៉ាប់ជាងឯងយំព្រះបាទស្លាប់ឥឡូវបើអញ្ចឹងកុំឲ្យប្រអិនស្លាប់ស្វាយប្រអិនម្ដងទៅដើរថៃទៅស្វាយប្រអិនអញ្ចឹងយកមកយកទៅស្វាយប្រអិនហ្មងបានទៅអគ្គមហេសីប្រអិនម្ដងនាំគ្នាដើរចេញមកទៅមុខអេះប្រម៉ែរួចខ្លួនបានហើយទៅឥឡូវបានប្រអិនមកពីអី
បុរាណគេថានាងវិរុទ្ធរអ្នកអាខាតលៈវិរុទ្ធរបានសាបើជំទាវវិរុទ្ធរអកញ្ញាបើទីធីតាវិរុទ្ធរបានយំអាខាតលៈវិរុទ្ធរបានសាញោមអ្នកធ្វើបុណ្យធ្វើទានអញ្ចឹងអ្នកតែគេអត់ចូលចិត្តបុណ្យគេអត់ចិត្តយើងទេអ្នកចូលចិត្តខាងសរាខាងលបែងគេទៅរកអ្នកលបែងអ្នកចូលចិត្តខាងបុណ្យគេមករកអ្នកបុណ្យបានបុរាណថានាងវិរុទ្ធរអ្នកអញ្ចឹងញោមជាណាំមើលតែកបៃញោមខំតែងខ្លួនលាបក្រែមលាបម្សៅពាក់មាសទឹកដប់ទឹក20ខ្សែកខ្សែដៃឲ្យជ្រែកខ្លួនដើរទៅក្បែរកបៃវាអត់ថាយើងស្អាតទេតរមេកបៃដូចគ្នាវាបានគេថាវាស្អាតហើយយើងខំតែងយ៉ាងម៉េចក៏ដោយក៏កបៃមិនស្អាតយើងថាស្អាតមកពីនិស័យវាជាកបៃដល់ហើយវាអត់ប្រសើរយើងថាស្អាតទេវាមិនស្អាតកបៃដូចគ្នានោះទេយ៉ាងណាមិញមនុស្សយើងចឹងហើយបានបុរាណគេថានាងមនុស្សរាល់អ្នកខាងអ្នកមនុស្សរាល់អបអសាទៅជំទាវរាល់អកញ្ញាទេពធីតាឬរាល់ប្រអិនចឹងហើយមកពីអីមកពីប្រអិនអ្នកកសាងសាលាដែរកាលពីមុននោះនៅជាមគ្គមាននោះកសាងសាលាដែរនោះហើយចឹងហើយបានប្រអិនហ្នឹងវាត្រូវជួបអ្នកកសាងសាលាបាននាងនឹងជាអក្យមហេសីស្អាតប្រគុណជាអង្គម្ចាស់នេះហើយអានិសង្ឃអ្នកកសាងសាលាហើយបើយើងកើតមកជាមនុស្សបានផ្ទះភូមិតំណុំខ្ពស់មិនក្រមិនលំបាកហើយយើងក៏ទិសផលបុណ្យនេះបានដល់មេត្តាបិតាដែលស្នាប់ទៅឲ្យកើតជាសាលាទឹកទៀតប្រគុណជាអង្គម្ចាស់ថ្លាថ្លែងសម្ដែងប៉ុណ្ណេះឆ្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសទៅត្រូវយកចុះបើខុសលុបចេញឆ្លោយឡើងវិញប្រាច់លឿនអ្នកសួរសុំជ្រាបសាធុអូយព្រោះណាអណន់ហើយយាយយាយហិចមុខដូចគាត់ជីក៏ស្រស់ទាំងអស់គ្នាទាំងញោមញោមឯណោះសើចត្រូវរឿងគាត់ហ្នឹងណាហ្នឹងហើយរហូតដល់ព្រះគ្រូចៅអធិការវត្តអង្គរុនហ្នឹងសំណូមពរទៀតអណន្តសំណូមពរថាឲ្យអណន្តហ្នឹងជួយសម្ដែងអានិសង្ឃអ្នកជីកស្រះទឹកតើបានអានិសង្ឃយ៉ាងណាឥឡូវយើងដឹងហើយអានិសង្ឃអ្នកកសាងសាលាឥឡូវញោមម្ចាស់ទៀនសម័យប៉ុនដែលចូលរួមកសាងហ្នឹងបានស្ដាប់ព្រះធម៌ទេសនានេះហើយរីករាយក្នុងចិត្តហើយញោមញោមណាដែលមិនទាន់បានកសាងនឹងគម្រោងឲ្យហើយទៅញោមមានវត្តឯណាកសាងសាលាកសាងពហិអីចូលរួមតាមធនធានរបស់ខ្លួនតិចច្រើនតាមទ្រព្យសម្បត្តិរបស់ខ្លួនអាណន្តឥឡូវយូរដែរហើយហើយអាណន្តនោះប្រហែលជាហត់នឿយហើយខ្ញុំកណាចង់ចូលរួមសម្ដែងដើម្បីកាត់បន្ថយការហត់នឿយរបស់អាណន្តដែរប៉ុន្តែសម្ដែងទៅវាមិនសូវព្រោះបើអញ្ចឹងសួរទៀតហើយអាណន្តអ្នកដែលជីកស្រះទឹកហ្នឹងជីកស្រះទឹកតម្កល់នៅក្នុងវត្តអង្គរុនហ្នឹងតើបានអានិសង្ឃយ៉ាងណាដែរអណន្តហើយសូមវិសាជនីអ្នកជីកស្រះទឹកបានលុយសំជ្រាបទៅបានលុយយេណាឯនោះទៅវិញអណន្តហើយអ្មេចតើអ្នកជីកស្រះទឹកបានលុយឯនោះទៅវិញបើគេចំណាយរាប់ម៉ឺនដុល្លារឯនោះសូមសំដែងមកសាទៀតមកមើលទៅប្រែងគេជួលគេមកជីកទេដែលជួលគេមកជីកអ្នកមកជីកនឹងបានអីវិញបានលុយមែនណាលុយមែនអូអ្នកជីកបានលុយនេះអ្នកដែលចូលបច្ច័យជីកណាអ្នកដែលផ្ដើមគំនិតហៅជាងមកជីកហ្នឹងអ្នកដែលផ្ដើមគំនិតឲ្យជាងជីកហ្នឹងបានយ៉ាងម៉េចដែរអានិសង្ឃអណន្តសោវិសាជនីអ្នកជីកបានលុយប៉ុន្តែបើគេចេះបធូរបធយខ្លះបានបន់ដែរបើគេចូលបន់ខ្លះក៏បានបន់ដែរប៉ុន្តែរីឯអ្នកដែលម្ចាស់ស្រះអ្នកចេញលុយចេញកាក់អាហ្នឹងបានបន់ខ្លាំងប្រគុណជាអង្គម្ចាស់ខ្ញុំកណាសូមសួរបន្តិចស្អីដែលមុតជាងគេបំផុតលើលោកសូមនិមន្តប្រាប់មុតជាងគេកបាត់ដាវសាមរៃហ្នឹងអាហ្នឹងមុតអានន់សូមជ្រាបឆ្លងគេកាប់ប្រមាណរងបានដឹងមិនដែលឃើញទេប៉ុន្តែឃើញតែក្នុងរឿងឯងគេទាញអាសាមរៃហ្នឹងមករត់កបាងជើងអាហ្នឹងកាប់ចំដែកទៅដាច់ដែរគេថាមុតខ្លាំងអាសាមរៃហ្នឹងមិនដឹងថាមុតគេសុំមកគេធ្លាប់កាប់អីបានដឹងហ្នឹងប្រគុណជាអង្គម្ចាស់ចុះស្អីមុតជើងអាសាមរៃហ្នឹងទៀតសូមប្រាប់ហេចំណងតាមបញ្ញងកន្ទុកសូនអូសំឆ្លោយថាមុតជាងអាសម្រ័យនឹងទៀតតាំងចិត្តត្រូវអត់អណន់តាមញោមឯណាតាមត្រូវទេតាំងចិត្តជារបស់មើលមិនឃើញចង់និយាយរបស់មើលឃើញទៀតបានកាន់ត្រូវគេថាស្អីទៅណោះវាអស់ត្រឹមអាសម្រ័យហ្នឹងឯងអីគេនិយាយលោកមកហើយមុតជាងគេមិនទៅក្តាមវិញ
โอ้ลามเนี่ยสมานกตาลามอานันหมดเชิงเกยลามไอ้ตามจะบ้าเตยหมดเชิงเกยกตามตามเป็ดอัปราเตระบอกดันหมดเชิงเกยคือตึกเปโปรธากบัดยิงกัดบานตรองเด้ปันใต้เยอะอาจบดแปนเตยตามฉลอกเกยกอกไอ้บานเตยปันใต้ยังอาจกัดเอาเวียบบอตามจะล็อกบานตึกสระตอกตอกตุ่มลุกมอเรืองบานตามปัดตึกเชียวบัดพบเรียมปันได้มุดจริงกินนะโยมสระลุกมอตัดมอเชียวระบอเรื่องจริงกินคือตึกหอยสระโจกน้องเชื้อเวียอาจเชียบตึกประหลอดนี่ประหลอดนูบานจังหายบานเชียวเกมแมนโยดาวเกมแมนโยกับบัดไอ้ตึกกัดได้กัดไอ้พอยจริงอ่ะสิเต้จิตตึกจิตอ่ะสิจิตตึกนี่คือเวียกัดสหายคลังนะประคนเจ้าองค์มาจากวิรังจึงเกิดในเปดายตึกได้เป็นสำคัญจึงเกิดจังบานเชียบโบราณกิโปลธาทเวสไรหนึ่งตึกทเวสักหนึ่งบายมนุยงอาจอดบายบานปมปังไงอาจรบเอาแต่บ้านผักตึกปันแต่เบอร์อัดตึกวิ่งตะใบทั้งไงสลับมาได้มนุยงคือตึกนี่มีประโยชน์สำคัญปมพักเชียบายจึงงือรอบรอยมุดอยู่ปัญญมัดดังไงตามขบวนแป๊บยมเตยปิศาตึกตั้งปรักตั้งหลังงี้ไอบานเช้าจิตติบังพอดที่ปรุตึกนั่งเวียเชียบาจุงือคำนาการสอบแปดยางโดยสาตึกเพื่อสายกล้องตึกดำใบกล้องตึกเฮ้ดำดำชื่อดอกล้านกล้องตึกดอกละปละยมเหมือนเลี้ยงตึกสลอกล้องตึกเพื่อนมกล้องตึกเท่าท้ายหกตึกเปี้ยปละประมาณโยตึกเลี้ยงติดโดยนะบานจะเกิดทาเพื่อสายหนึ่งตึกเพื่อสักหนึ่งใบมนุษย์อาจอดใบผมเปิลไงรู้เอาจะบานตัดตึกปานเบอร์อัดตึกอัดบานเปิลไงที่สลับให้ตึกสำคัญนะเนี่ยจิตสระนี่ชั่วโมงท่าบานเอาเตียนตึกตอนเนี่ยตัวเต้ประกันจะเอามาจ้าเอาเกมีนชีวิตรู้เรียนสอบแปดย่างไอ้เจ้าดำไปยังปาริยากาเนี่ยเอาโยมเย็ดบานสบายแต่ครูท่าโซริยาก็เรียนออกสดงคนอลุตตะโซไซเนี่ยยืนไปจดจ่ออะไรได้บ่ายเจ้าโยมกันนะส้มซัวประคนมาจังเต้นดำไปยืนจำนองได้จอมคราวประคนมาจังจอมซัวท่ามนุษย์ใจเลยไอ้เกจิตินตาหน้าคนเตสบ่าวไอ้สมปรับสบ่าวลุยสมจีบจอมบ่าวมนุษย์ไอ้ข้าอ้ายเต้เกอหน้าคนเตสบ่าวไอ้สบ่าวข้าอ้ายมันจะควาอาจจะมดตำเนื้อมาบานปลายเปลี่ยมสมจริยขณะเชื่อว่ามนุษย์เอาไปแต่เกจิตใครสบู่ไอขณะสบู่ไปอ๋อประกันนะเจ้าเปิ้ลมนุษย์เพื่อประกันตีไปมันจะบอประกันโลกกาจิตคอยมอสบู่สักประกันนะมองไอ้ก่อนไหมหายมนุษย์จิตสระประกันโลกกาจิตคอยมอสตัดสระจุ่มเป็นครูนะมองหรือก็ครูในการขนมสระนั่งหรือก่อนไม่สมนิมนต์ปราบบอบาดโยมเนี่ยได้ก่อสร้างประกุนต่อตะมุกซอตะประกุนน้องอดมีเตียหน่อยเม่นจังเตอนันปนตามท้อเจแต่ตาเนี่ยเอาป้ายปานปายเนี่ยเอาสำเรียบบําเปะสบู่สำเรียบบําเปะให้เนี่ยได้ก่อสร้างประกุนจีสระจังได้ต่อตะมุกเตียเม่นสบู่ประกุนสบู่สระจังเตตามจัดปัฒนาระบอบโยมมาจากบนบางกอดปัฒนาจองปานเอาไว้จังระบอบนั้นเบียบปมไล่แต่ตามจัดปัฒนาระบอบกอดอนันนี่ขยมกันนายชลอยปานปนเนควาขาดประมาณสมจุยบันไทยขณะอปกรณ์นะเมียนรูปมนมันนั้นปกรณ์มาจากเลิกลางทาเอาเลยจิตคอยสบู่เลยคอยบายสบู่บายสมันจิตครั้งจิตคอยสบู่สระได้ตามปัจคือเอาเกบานงูบานผักปลาปลาโดยเปลี่ยนเลือกลางเหม็นทายเยจินเนเซตกาลกาปะปัญญาอุตปานันเจปะปัญญาอุตปานันเจเมียนในทันเนี่ยเอาเครื่องทักเครื่องงูเครื่องทักตามวิจิตรักทั่วอ่างทั่วบาสันทั่วเปลี่ยนทั่วเป่าทั่วดงเอาเกงูเก็บผักปลาปลาในนั้นเราเหม็นบานบนตึงยุบบานบนตึงไงมะแคเมียนนกจินเนี่ยก่อสร้างศาลาชิมวยนังปอริวาตั้งสามสับเนี่ยมะแคเมียนนบเมียนประปนบุญประปนมวยชิมวยเนียงสัทธรรมีเนียงนบกัตถาบาสันเจีย
ផ្ដីមិនឲ្យអញចូលរួមជាមួយជាតិក្រោយអញបែកផ្ដីបើអញ្ចឹងអញធ្វើមិនចូលរួមជាមួយក៏ឆ្លៀតធ្វើហោជាងសហការជាមួយជាងបានហោជាងដាក់សាឡាងគេដែររួចហើយប្រពន្ធមួយទៀតឈ្មោះនាងសុចត្រាគណិតថាអើបើគេប្រពន្ធដើមគេបានកសាងសាឡាជាមួយប្ដីគេជួយប្ដីបើអញ្ចឹងអញដាំដើមឈើអញដាំដើមឈើជាមនុស្សទៅតែគេមកគេជ្រោះក្រុមដើមឈើអញអញក៏បានបន់ជាតិក្រោយអញជួយប្ដីទៀតប្រពន្ធមួយទៀតឈ្មោះនាងសុជាតាអញមិនបាច់ធ្វើអីទាំងអស់ប្ដីប្រពន្ធជាមួយតែគ្នាតែប្ដីយកទៅកសាងលុយរួមគ្នាអញមុខតែបានប្រពន្ធមេអញដែរតែអញតែងខ្លួនឲ្យទៅស្អាតជាងគេប្ដីស្រឡាញ់អញជាងគេទៅហើយអាញោមមើលណាអញ្ចឹងទៅរីឯនាងសនន្ទានាងនឹកថាបើអញមិនបានធ្វើបុណ្យជាមួយប្តីទៀតជាតិក្រោយបាយឥឡូវអញគិតធ្វើអីនោះអូអញជីកស្រះតែគេមកជ្រកនៅសាលាគេជ្រកក្រោមម្លប់ឈើត្រូវការគេចង់ងូតទឹកគេចង់ផឹកប្រើប្រាស់គេងូតទឹកស្រះអញគេផឹកទឹកស្រះអញដូច្នេះអញនឹងបានបុណ្យជួបជាមួយប្តីដែរអញ្ចឹងនាងក៏ជីកស្រះហើយដល់តែពេលស្លាប់ទៅណាញោមមកគ្នានោះបានកើតជាប្រអិនប្រពន្ធទាំង4ហ្នឹងទាំង3ហ្នឹងទៅកើតជាមួយមែនបាត់តនាងសុជាតាមួយទៅកើតជាកុកញីទៅខ្ញុំមើលកាលណាអត់បានមកជួបប្តីទេរីឯនាងជីកស្រះហ្នឹងបានជាប្រពន្ធប្រអិនដែរណោបានគេថាអានិសង្ឃនេះឲ្យទានទឹកនេះប្រកែណានៅប្រទេសយើងពីដើមអាត្មានៅពីក្មេងធ្លាប់ឃើញតាមស្រុកតាមភូមិគេដាក់ក្អមគឺគេដាក់ក្អមសម្រាប់ឲ្យយើងប្រើប្រាស់មានទឹកនៅហ្នឹងបើដល់ដល់សប្ដាហ៍គេសបោអាទឹកសត្វគេលក់ទៅក៏គេលែងសឹងដាក់ប៉ុន្តែមានអ្នកខ្លះគេជីកម្ដងហើយអ្នកខ្លះគេជីកស្រះសម្រាប់ឲ្យយើងប្រើប្រាស់តាមផ្លូវណានាទៅបានប្រើប្រាស់នៅនឹងឯងនឹងបានបុណ្យបានអានិសង្ឃដល់ម្ចាស់អ្នកជីកនឹងហើយនៅប្រទេសគេល្បីល្បីដូចជាប្រទេសអូស្ត្រាលីអីគេមានប្រដាប់បង្ហូរទឹកហ្នឹងគឺគេមិនឲ្យយើងសពយើងប្របាក់ទៅដងឯងញោមគេមានកន្លែងគេមូលដល់ឡមូលនឹងទឹកនឹងវាបាញ់ចេញមកអញ្ចឹងតម្រងឲ្យយើងហាមាត់ត្រង់ហ្នឹងមកពីព្រោះគេមិនចង់ឲ្យយើងប្រើកែវប្រើផ្ដិលរួមគ្នាខ្លាចឆ្លងរោគអញ្ចឹងទៅបើកមូលទៅទឹកបាញ់ឆ្វាច់ហាមាត់ត្រង់ទៅតែត្រង់ខុសចូលជាមកហើយដូច្នេះទៅគឺត្រង់ផឹកមួយឆ្អែតឲ្យបាត់ទឹកនឹងទុកឲ្យគេវិញទៅគឺទឹកស្អាតអានឹងគេយល់ឃើញពីអានិសង្ឃការឲ្យទានទឹកនឹងសង្គ្រោះជីវិតមនុស្សខ្លាំងណាស់ណាញោមពីព្រោះអត់បាយកុំឲ្យតែអត់ទឹកអាចរស់បានយូរតែអត់ទឹកអត់បានទេអញ្ចឹងហើយបានឃើញថាអានិសង្ឃអ្នកជីកស្រះនេះប្រកែអញ្ចឹងអានិសង្ឃទឹកប្រកែអញ្ចឹងបានញោមជាអ្នកម្ចាស់ទានប្រធានបនបានជីកស្រះសម្រាប់គេងូតគេផឹកអាត្មាក៏បានជីកមួយដែរនៅឯស្រុកវាលវែងខេត្តពោធិ៍សាត់ឯណោះតបដោយ50ទៅតឹង30ម៉ែត្រជម្រៅ5ម៉ែត្រពីព្រោះមនុស្សយើងនៅតំបន់នោះវាខ្វះខាតរឿងទឹកក៏ចេះតែទៅជួយយកបន់យកអានិសង្ឃអញ្ចឹងដែរហើយខេត្តតកែវយើងសម្បូរដែរជាពិសេសស្រុកត្រាំងស្រុកសំរោងស្រុកអីហ្នឹងអាត្មាតែងដល់ឃើញមានប្រាក់ទឹកដែរអ្នកសំរោងគេជីកអញ្ចឹងដែរនៅពេលមួយប្រជារាស្ត្រឆ្លោះគ្នាញោមពីនគរខាងនេះនិងនគរខាងនេះជាញាតិព្រះអង្គឆ្លោះគ្នាទៅដើមទឹកយកដាក់ស្រូវបណ្ដាំទឹកឆ្លោះគ្នាអាវុធសងខាងទៅរកកាប់គ្នាហ្មងកាប់គ្នាកណ្ដាលទឹកនឹងរឿងកណ្ដាលទឹកប្រពន្ធលោកហោះយាងមកដល់នៅចំកាំងលើអាកាសពាក់កណ្ដាលនឹងលោកសួរមនុស្សទាំងសងខាងថាអ្នកទាំងអស់គ្នាឈាមហើយនឹងទឹកមួយណាថ្លៃជាងអ្នកទាំងអស់គ្នាឆ្លើយថាឈាមថ្លៃជាងបើឈាមថ្លៃជាងដើម្បីអាយុជីវិតអ្នកមិនគួរណាបង្ហូរឈាមដើម្បីយកទឹកអញ្ចឹងទេយើងគួរតែថែរក្សាឈាមអញ្ចឹងហើយកុំកាប់គ្នាបង្ហូរឈាមដើម្បីទឹកអីបានព្រះអង្គណែនាំឲ្យចេះជួយចែករំលែកគ្នាពីរឿងទឹកហ្នឹងកុំឆ្លោះគ្នាហើយបានយើងចេះចែករំលែករហូតដល់ជីកស្រះជីកម្ដងហ្នឹងសម័យថ្ងៃមួយទៀតព្រះអង្គក៏យាងទៅស្រុកថូននគរអ្នកស្រុកថូននគរហ្នឹងគេមិនដែលជ្រះថ្លានឹងប្រពន្ធទេហើយតាហ្នឹងគាត់កាន់សាសនាផ្សេងគាត់បច្ចេកគ្នាថាណែវើយអញឮថាសមណៈគោដំនឹងមកអញមិនចូលចិត្តទេនាំគ្នាទៅយាមផ្លូវហើយលោកមើលអ្នកណាហ៊ានទៅបង្រើសមណៈគោដំនឹងសម្លាប់ចោលអោទូឡើងគោឲ្យអស់កុំឲ្យឆ្លងមករួចរុះស្ពានចោលឲ្យអស់កុំឲ្យព្រះនឹងមករួចដល់ព្រះអង្គយាងទៅពីខុកសង់ទាំង500ព្រះអង្គអត់បាច់ឆ្លងទូឆ្លងស្ពានព្រះអង្គយាងជាន់លើទឹកដើរទៅពីខុកសង់ក៏ជាន់លើទឹកទៅតាមទៅទៅដល់ក្រុមដើមឈើធំមួយក៏នៅអង្គុយគុំក្រុមដើមឈើហ្នឹងស្រាប់តែនាងថូននទាស្រីជាស្រីកំសត់ម៉ែឪស្លាប់ចោលបងប្អូនក៏គ្មានទ្រព្យសម្បត្តិក៏គ្មានមានតែក្អមមួយគត់គឺដងទឹកដើរឲ្យប្រជាជនដើម្បីគេឲ្យបាយហូបស៊ីឈ្នួលដងទឹកឲ្យគេបានអង្គបានបាយហូប
กระเดียดอมมาดองตักทรัพย์ตะกะเล็กเคยเปรี้ยหาปองอ้ายปองขยมปองกาจิตนี่อ่ะพอดไม่เอาสลับจาวอ้อบองโอนกับเมียนตรอบสมบัติกับเมียนมาเลยหายเมาไปจิตมึนมันแดงบานเพื่อปนกี้อะไรเคยปองเชียร์คลาขยมปองจองเพื่อปนปันตายเก็บปราบหายทานันนาเฮียนเตยฝังเรือเปรี้ยเกินสำหรับจาวบ่ายจังทึงไม่เตยปองอ้ายดาหัวเตยยอกอมจะมุดตึกบ้านกระเดียดตลอดมาเวงมาดองเคยเปรียเทียบเชียคลาอันจิตมันขวักบนบานจิตจิตนั่งเวียกุมเปรียกุมสอบอย่างนี้หายไปจิตนี้อันมันปานเพื่อปนเตเมียนแต่จิตไกลอันขยมเกมาโยเกียนท้ายบ่ายจังนะฮะตึกมาคอมนี่อันประเกินเตอร์ปองแต่เจ้าปองมาไปชิงไงมาเลยส่งปองเสร็จตึกหายประเกินสำลับก็สำลับแต่เจ้าย่อตึกมาคอมตึกทวายเปรียปองตึกตัวชันฮะปองลงประเพะหอยตึกปีข้อซองปีข้อซองชันฮะลุกมกบานต่างปรับรอยองนั่งอยู่ก็อมมวยนั้นเนียงเตรียมอดิเตรียมนะดาวเจนปีนังเติ้งพระตะจอมปูตาตาเนปูนขบายนั้นเกวัยเนียงนั้นสลับเกโอครือครือประดาวตามภูมิกึ่มเรียมตอนเนี้ยดนตรีกึ่มเอาเจนเดินปังเรือเปรี้ยนะเกสำลับจังอ่ะเกโอเกหาตาประดาครับโอหายปิงตะภูมิยังเติ้งกึ่มเรียมแผลประดาวละเปียเติ้งเนียงนั้นสลับปีนังตะการทานสัวแพลดเย็นปีเปรียนอนปองเปรียนอนเอาตะดองตักโยบาตะดองตักอันนั้นถ้าเรื่องตึกนั้นสลับมวยอะแล้วไอ้ตะดองตึกเราว่ามักไปใบสลับตีในในทั้งมันตอนหมดเลยป้องแปลมาดองติดฐานนั้นยกบ้านตะดองตึกอันนั้นก็ถ้าป้องแปลปีดองไอ้เรื่องตึกนั้นไปใบสลับมวยแต่เห็นตะดองสลับตีเราอะตอนนั้นตั้งปีปังเรือเปรียมมันได้ลอยป้องแปลบัดใบมาเต้แล้วปีมาตาบริอันมันเติร์ดป้องแปลมาดองติดใบมาละบาดเจ็บตัวสลับตัวสลับเต็มเลยการบาดแต่เราจะมุดตะลึกเลือดแรงมากอาจจะจวบกูดบาดอัดพร้อมดักเลือดแรงมากเราจวบมันตายดิสโกตังไม่ยังตีนมันพร้อมดักจะยืดยืดมากอ่ะน้องจะตะการบาดโอ้ตึกนั่งมาวิ่งพร้อมดักซ้อมมาดรอทวายเติร์ดเปรี้ยอาจจะหนึ่งกูดบาดหนึ่งตายมาจะมุดเละเปี้ยไปมุดนั่งโหยวอโดยกีบอมดักช่างโหมาเละเละเละอาจจะนั่งไปโหเติร์ดนะโหโจ้ปรีแต่จอมกลายปุ๊ตตาตาไอปูนจำโลกมือนุ่มโอ้เล่นกับไลน์ตาตาลงปุ่นซอกจะถึงไปเจนเจนจิมเลียกลุ่นมารอกับไลน์โก้กับไลน์โก้เมียนในน้ำเมียนแต่กับไลน์เปรียะนั้นไอ้ดอนจะไปเล่นตาตาแล้วก็จิมเลียจิมเลียกลุ่นมองคุ้ยก็ไปเปรียะได้ฮ่าเอ็นยูนแต่เต้บ้านเนียงเท่านาเตียไซย์นอกการทานซัวนอกที่กำลังมืออันเธอบอลไอ้นะบ้านอันมองการบ้านจิตเตวิธีดาสอาดอย่างนั้นไปเจอหน้าท่าโอ้ยอันนี่ซองกรัมแต่ตักหมักออมซอกอันบ้านบอลอย่างนี้จริงอันบอลเนสเตอร์นะอันจะควายกุมเปรียะสดับทัวร์ปองผงเรือปองแทนทิศเอากาลปนลางทิศทราบแต่เนียงจอมอนิมัดชีวิมีนจอมอตังวิมีนอยู่ซ้ำซ้ำมาจอมในกระไปนั้นทราบแต่ตาตาโนปัสสลังตังใส่ชิดแหลกไปเลือเมฆเมาไอ้มีนวิมีนแหลกไปเลือเมฆเมาทราบแต่วิมีนโนปัดแวงนอนเจนจิตใส่เหมือนเนื้อรูปชามลมปอละอสอาปอจุ่มเวียนเชียนเชิงตาเจนเมาซ้ำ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 มาดอยเปรี้ยมาทวายกรมเปรี้ยตาตาโนปัดชงโนปัดใส่คือเจ๊มอวินาเจ๊ปองดังท่าตาตาโนปงชงโนเลยปองสู้ซันแน่เนียงเปรียบธิดาเนียงจิตใสให้มาปีนาได้เนียงเราชาวทับบอเปตองเราจำร้านขยมฟองจิตโทนเตียใสมาสามมันดองตะทวายฟองมาคอมนี่ตาตานี่ใบขยมสลับให้ขยมติดกาทานสู้ให้ขยมจองจอมาบุ๋มเป็นปนขยมฟองเปลี่ยนนั่งหน้าฟองเสียบตาตาเล็กมือเคลื่อนยืนไหวสลับมาสามมันอะไรการจิตเปรียบธิดาแม้นจอมอยเคยพูดในสระตาตานักบอกกับบัดบอกกับไทยบอกกับนงเจ้าทวายกรมเปรียสมทวายครูนายสมจันไงสมทวายครูจีบริษัทเกดายประสาทเซลปรำจำเซลปมใบเกดายเติบานปองเลือกทำการสะสาวปียาในซองในเอาตึกหนึ่งไอ้ปะปันจะอุตปานันจะในเอาเตียนตึกเนี่ยจิตระเนี่ยจิตโนเอากีปราปราณีรมเนี่ยบานบนตึงยุบบานบนตึงไงหนึ่งบานสบสบายโดจีเนียงทนเตียใส่นั้นกรรมตะตักมาขอมซักเคยทับานปนังหาเจ้าตำรอมสระปปานานในนุ่งประมาณขอมเติบคนยองมาจ๊ะไอ้บานปนยางนายังไหนกึดตามนึงเติ้งอานิซองจรานนะปนรูปพอยปัญญาตะเคียนลานเจ้าอ้ออดเนี่ยยังกันสมชีสาธุปรูนาหนานเอ้ยตัวใบยุบยางนะก็สมส่วนติเตียด้านนั้นนังไอ้ปีปรูนอนคล้อยปีรูกบอกกบายบัสันจิประจอบตะกูไอ้สดายปรูงี้จูบเคลียตะโยมเงียบบ่ให้โยมโยมกวาดเมาปีชงายปีชงายพองมาจุ่มเคลียในตีนี้แล้วอัตนัยสิกดัยสระนั้นดังไอ้นอนกับปนสระนั้นก็ดัชมูตสระมุจลินตเตียนเนี่ยโยมมาจ่าเตียนสมัยบอลนั้นก่อนจีสระนั้นดัชล้องสระมุจลินเฮ้ยชงอเปียมุจลิน
អាមិចបានជាទៅដាក់ពាក្យថាមុចលិនតាពាក្យមុចលិននឹងមានន័យយ៉ាងម៉េចសូមវិសាជនីប្រគុណជាអង្គម្ចាស់ខ្ញុំកណាសូមសួរមួយស្អីគេឈ្មោះតែមួយប៉ុន្តែរបស់3សូមឆ្លើយឈ្មោះមួយរបស់3ឌីលោកម៉ងអើយមកងាកភាសាគ្នារបស់អីណាកំពើកំពើកំពើឈ្មោះតែមួយឈ្មោះ3សត្វកំពើផ្កាយកំពើចៃកំពើត្រូវខុសអានន្តសងជ្រាបបន្ទុស្តៀងតងកំពើស្តៀងតងកំពើបឋមមួយឈ្មោះ3ដូចជារោមឃើញទេអានន្តអើយនឹងជារបស់ស្អីទេអានន្តជួយប្រាប់ទៅមកទៅខ្ញុំកណារោមឃើញនឹងជារបស់អីទេអានន្តអើយខ្ញុំណាដឹងបានបន្ទុកតែគេខ្ញុំមិនថាមិនអីទេកាយទេអូមែនកាយទៅស្តៀងផងកាយអានន្ត4នោះកាយចុះរបស់3គឺមុចលិនហ្នឹងឯងស្រះក៏ស្រះមុចលិនដើមឈើក៏ដើមមុចលិននេះក៏មុចលិនដែរដើមមុចលិនគឺដើមរាំងលោកដើមរាំងដែលគេបេះត្រួយវាមកធ្វើលោកអាហ្នឹងបាញ់ឆៅឆ្ងាញ់ណាស់ប៉ុន្តែប្រយ័ត្នធំមានតកូវនឹងដើមនឹងសបុលឲ្យដូចដើមរាំងអញ្ចឹងទៅឲ្យព្រឹកទុនទុនប្រាប់ទៅងើបចេញមកឲ្យទៅងើបដូចម្រាមដៃអាដើមរាំងលោកនឹងដោះនៅតាមដីបឹងគេញោមដែរស្គាល់អត់គេបេះត្រួយវាធ្វើលោកក៏បានចាក់បាញ់ឆៅក៏បានដើមនឹងបល័យគេហៅថាដើមមុចលិនដល់ឥឡូវវាខែប្រាំងវាផ្កាវែងវែងវែងធ្លាក់មកស្អាតដើមនឹងដើមមុចលិនដើមនឹងវាតែដោះនឹងស្រះនោះគេឲ្យឈ្មោះស្រះនោះថាស្រះមុចលិនពីព្រោះវាដោះដើមមុចលិនហ្នឹងហើយដល់ព្រះអង្គគង់នៅហ្នឹងមានក៏ភ្លៀង7យប់7ថ្ងៃមាននាគមួយនៅក្នុងហ្នឹងគេហៅនាគហ្នឹងថាមុចលិនដែរនាគមុចលិនតនាគហ្នឹងឡើងមកបើកទៅពីបាំងព្រះអង្គរុំធ្វើប្រភ្នែនពេនរុំចិត្តព្រះអង្គឲ្យបើកទៅពីគ្រប់ពីលើដល់តារាងភ្លៀងនាគនឹងក៏ពលាខ្លួនចេញមកព្រះកលាជាមាណពមួយថ្វាយអង្គមព្រះអង្គញោមញាតិពុទ្ធបរិស័ទជាងខ្មែរយើងអ្នកធ្វើមុនគេបំផុតនៅពិភពលោកថ្មីត្បិតតែប្របាទកនិស្កៈនិងអសកោសៈកសាងព្រះមុនគេនៅប្រទេសឥណ្ឌាមែនយើងធ្វើក្រោយគេមែនគេកសាងតាំងពីពុទ្ធសករាជ400ឆ្នាំមែនប៉ុន្តែអត់ទាន់មានព្រះប្រោះនាគទេឯកសារបឋមសੰពោធិរបស់ស្ទន់ព្រៃជាអិនក៏បានបញ្ជាក់ឯកសាររបស់លោកគ្រូប៉ាងខាត់ក៏បានបញ្ជាក់ថាមានតែខ្មែរទេកសាងរចនាបថប្រពៃណីនេះបានមុនគេធ្វើក្រៅយើងទេប៉ុន្តែដល់យើងធ្វើទៅគេដាក់នាគហ្នឹងគាត់ជំនវិញព្រះមើលព្រះអត់ឃើញអញ្ចឹងគេច្នៃនាគដាក់ពីក្រោមព្រះអង្គគង់ពីលើហើយបាននាគបាត់ពពែបាំងអញ្ចឹងទៅនេះរឿងមុចលិនហ្នឹងមានន័យថាអញ្ចឹងប្រគុណជាអង្គម្ចាស់ប៉ុន្តែខ្ញុំព្រះអង្គម្ចាស់សូមសួរប្រគុណម្ចាស់មួយទៀតចុះនាគមុចលិនហ្នឹងមានក្បាលប្រមាណសូមប្រាប់ក្បាលតែក្បាលប្រមាណនេះអាណត្តិនេះដូចវាមិនច្បាស់ឃើញជួនកាលដូចជាឃើញ3ជួនកាលដូចជាឃើញ5មិនខ្មិចគេដាក់រੂក្រួយព្រះហ្នឹងញោមប៉ុន្តែខ្ញុំកណាអត់ច្បាស់ទេអាណន្តប៉ុន្មានក្បាល6ហ៎6 7អង្គខ្លះថា6អង្គខ្លះ7ញោមខ្លះ8ឥឡូវត្រូវមួយណាចាំមើលឲ្យអាណន្តអ្នកឆ្លើយកណាបើចង់ដឹងច្បាស់លោកទេចប់ទៅរាប់មើលខ្លួនឯងអរប្រគុណណាស់អញ្ចឹងចម្លើយឆ្លើយថាស្រះនៃពាក្យថាមុចលិនមានន័យថាម៉េចនឹងខ្ញុំកណាបានឆ្លើយរួចហើយគឺដើមរាំងនឹងដើមមុចលិនស្រះនឹងមានដើមរាំងនឹងក៏ស្រះមុចលិននាគនឹងក៏មុចលិនគេកសាងព្រះប្រពនាគនេះមានន័យថាឲ្យនាគនឹងជួយការពារព្រះអង្គគេដាក់ក្បាល7មកពីពោ7យ៉ាងរបស់ព្រះអង្គជួយការពារប្រគុណជាអង្គម្ចាស់ដូច្នេះហើយបានជាគេនិយមកសាងព្រះប្រពនាគនេះគឺឲ្យនាគនឹងជាបរិវារការពារព្រះអង្គកុំឲ្យមានភ្លៀងមានខ្យល់ព្យុះអីមកបាំងព្រះអង្គ
នៅក្នុងឆ្នាំ1912ឯកសាររបស់លោកកៅហំក៏បានបញ្ជាក់ពីពងសាវតាវត្តបណ້ອຍវត្តតាពងសាវតាវត្តពហិទន្ទឹមស្រុកសួងខេត្តត្បូងឃ្មុំនេះគេនិយាយពីការយកនាគមកដាក់លើដំបូលជារចនាបថពីលើពហិពីលើសាលាចុះដាក់ព្រះទីព្រះនៅពីក្រោមហើយដាក់នាគពីលើអញ្ចឹងมันបាបទេក៏អីនាគជាសត្វវិរិឆានគេថាគេដាក់លើដំបូលនឹងវាល្អវាស្រស់វាជារចនាបថមួយស្អាតរបស់ខ្មែរហើយនាគនឹងវាជាគ្រឿងការពារផងក៏ឲ្យត្រូវភ្លៀងក៏ឲ្យត្រូវខ្យល់បានជាយើងយកនាគនឹងមកដាក់ពីលើដំបូលពហិដំបូលគាត់ដំបូលសាលានឹងឲ្យវាការពារខ្យល់ព្យុះអញ្ចឹងទៅសូមនិមន្តជ្រាបសាធុណងាបើញោមមើលចាំមើលណាក្បាល7បើសិនជាឃើញ3ឯហ្នឹងបើន័យថាមិនត្រឹមត្រូវឯងហ្នឹងហើយឥឡូវសុំសួរអនន្តមកសំណួរទៀតបញ្ចប់ឯអនន្តហ្នឹងហើយពីព្រោះចង់ដឹងអត្តន័យសេចក្តីអភិធម្មធម៌ដល់ជ្រាលជ្រៅធម៌ដល់សង្ឃុំហើយអញ្ចឹងណាទៅតាមន័យអភិធម្មបនឆ្លងសមិទ្ធផលនានាមានស្រះទឹកទាំងអស់ហ្នឹងតាមន័យអភិធម្មសម្រាប់ទៅលើអវ័យអនន្តសូមឆ្លើយមកសំណួរនេះនឹងបញ្ចប់តែម្ដងសូមវិសាជនីបើតាមន័យអភិធម្មបនឆ្លងរបស់យើងគឺសម្រាប់នៅលើផ្លូវចិត្តណាញោមណាគោលបំណងកុំឲ្យជាប់ជំពាក់ថារបស់អញថាអីហ្នឹងទៅហើយកុំប្រកាន់ហួងហែងអីបននឹងបាបប្រពុតសម្ដែងតែចេតនាហੰងពីកវេបញ្ញាវទាមិមនាលពិខុទាំងឡាយតថាគតគោលថាបនអត្រៃចិត្តចេតនាហੰងពីកវេបាបង្វទាមិមនាលពិខុទាំងឡាយបាបក៏នៅនឹងចិត្តយើងចំណាយលុយប៉ុណ្ណាក៏ដោយក៏ប៉ុណ្ណឹងបើចិត្តយើងអត់ធ្វើបនក៏មិនពេញដែរប៉ុន្តែយើងចំណាយលុយតិចតួចអីក៏ដោយឲ្យតែចិត្តជ្រះថ្លាបនហ្នឹងក៏វាពេញល្អអញ្ចឹងបើយើងចំណាយច្រើនហើយចិត្តយើងជ្រះថ្លាទៀតបនរត់តែច្រើនអញ្ចឹងកុំឲ្យស្ដាយក្រោយនាំកពុបបនយើងធ្វើបនគិតតែពីបានបនណាធ្វើបាបជារឿងរបស់គេយើងអត់ខ្វល់សំខាន់យើងរៀនអប់រំធ្វើចិត្តយើងឲ្យជ្រះឲ្យស្លាក់ដើម្បីកុំឲ្យហួងហែងប្រកាន់ថាជាប់ជំពាក់ថាជារបស់អញអីចឹងទៅយើងដើម្បីលះក្នុងចិត្តឲ្យដាច់ស្លាក់នេះជាទូអភិធម្មហើយចិត្តនឹងហើយអ្នកនាំឲ្យមនុស្សទៅកើតឋានសួគ៌ចិត្តនឹងហើយជាអ្នកនាំឲ្យសត្វទៅកើតក្នុងមនុស្សក្នុងសួគ៌ក្នុងនរកក្នុងប្រែតទាំងអស់ហ្នឹងចិត្តទេអ្នកនិយទេលោកកោចិត្តជាអ្នកដឹកនាំសត្វបើចិត្តយើងល្អអាហ្នឹងយើងក៏បានល្អហាចិត្តទេបរិសុទ្ធទេទុគតិបាតិកੰខាបើចិត្តអប់រំបានស្អាតបរិសុទ្ធនាំយើងទៅកើតឋានសួគ៌ចិត្តទេអសង្កលិទ្ធទេទុគតិបាតិកੰខាបើចិត្តយើងអាក្រក់ទៀងទៀងទៀងទៅអាក្រក់ហើយទៀងយើងទៅនរកអដែលបានជាក្នុងធម្មបទលោកថាមនុស្សបពាំងកមាមនុស្សសេថាមនុស្សមយាម្នាក់សាជ័យបទុតភេអ្នកគៀនតិវាការោតេវាសតោណានទុគមនវិរិយៈកੰវាវហតោបទៀងថាធម៌ទាំងឡាយមានចិត្តដល់មុនជាប្រធានសម្រាប់អំពីចិត្តប្រសើរអំពីចិត្តបើចិត្តគិតល្អជាខ្លះនិយាយក៏ត្រូវធ្វើក៏ត្រូវល្អហើយយើងនឹងបានតាមសួរក៏ប៉ុន្តែបើចិត្តគិតអាក្រក់ហើយនោះណាញោមទាញទៅអាក្រក់មនុស្សកំពុងខឹងឲ្យវាយដៃគោលវាយដៃគោលឲ្យចាក់រុនគុណមជុលចាក់អត់ចូលណាណាកំពុងខឹងញ័រដៃញ័រជើងម្លោះហើយចិត្តវាទាញយើងឲ្យអាក្រក់អាចអត់មានធម៌ទុកគេអាចទៅជាមនុស្សឈួតមនុស្សវង្វេងហ៊ានកាប់វាយម៉ែឪហ៊ានធ្វើអំពើបាបសពបែបយ៉ាងហ៊ានសម្លាប់ដល់ខ្លួនឯងទៀតដោយសារចិត្តអូសទាញទាំងអស់ដូច្នេះហើយក្នុងអភិធម្មនៃសំខាន់បំផុតគឺអប់រំចិត្តខ្លួនឯងនឹងរបស់ទាំងអស់ក្នុងលោកនេះគ្រាន់តែជាបច្ច័យសម្រាប់ប្រើប្រាស់មិនទាំងតែត្រៀមខ្លួនដល់ថ្ងៃស្លាប់តែប៉ុណ្្នឹងទេអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់មានប៉ុណ្ណាក៏ដោយក៏មិនអាចយកទៅណារួចដែរបានតែមួយចាយតែប្រហែលឆ្នាំទៀតនឹងប៉ុណ្្នឹងយើងនឹងស្លាប់អស់ហើយមិនគ្មានបានអប់រំចិត្តទេមិនបានកើតមកប៉ុណ្្នឹងវិញទៀតទេព្រោះដូច្នេះមុននឹងស្លាប់ទៅរបស់នឹងជួយយើងបានសុខបានចម្រើនតែឥឡូវហើយយើងធ្វើប៉ុណ្្នឹងទៅវាជាប្រយោជន៍ជួយយើងឲ្យបានពូជបានធៀបការឡើងក្នុងអនាគតសុខសប្បាយទៀតដូច្នេះបានជាគេធ្វើប៉ុនឆ្លងនឹងគឺការអប់រំចិត្តនឹងឯងប្រគុណម្ចាស់បានជាពាក្យលោកថាសធិរយៈតរតិអោខានឆ្លងអំឡុងវាវត្តសង្សារមហាធំធេងនេះដែលជន់ផលិតសត្វលោកបានដោយសារសធិរមានសធិរមកធ្វើប៉ុនអបមាទេនេះអនុវាឆ្លងវាវត្តសង្សារនេះបានដោយសេចក្តីមិនប្រមាទគឺកុំធ្វើប្រហែសធ្វើប្រហែសឲ្យមិនហឹបអញមិនទាន់ចូលកាន់សិលទេចាំចាស់អ្នកថាអញ្ចឹងគ្រាន់តែយុគ្លីអស់ច្រើនហើយថាអើខ្ញុំមិនទាន់ធ្វើកថានេះចាំខ្ញុំចាំតិចចាំធ្វើអ្នកថាអញ្ចឹងស្ដាប់មុនធ្វើទៀតក៏មានដែរដូច្នេះការស្ដាប់មិនទៀងទាត់ទេមិនដឹងពេលណាហើយបើយើងបានសំបន់ទុកហើយអញ្ចឹងធ្វើឲ្យចិត្តយើងស្ងប់រងាប់មិនភ័យពីរឿងស្ដាប់ស្ដាប់ថ្ងៃណាក៏នឹងបានកើតជាមនុស្សពេលបណ្ដាបានសុខបានចម្រើនតែប្រគុណជាអង្គម្ចាស់សារិកាចូលដេកសេកចូលទំនងឃុំចូលប្រកងយាយតាក៏ទំនងជាចប់ជើងពីខោផ្សងយើងក៏ចប់ចេះចេះចប់ពីគុំអ្នកប្រងរំវងក៏ប៉ុន្តែបាក់បាក់គេខាត់ពី3ដងហើយសុំជ្រា
សាធុជ្រាបហើយវិនយៈបិដកាបុច្ឆាវសានេសតនបិដកាបុច្ឆាវសានេអភិធម្មបិដកាបុច្ឆាវសានេ